ហើយក៏ជាអ្នកមាននៅព្រះភ្នាក់ងារសម្ដែងបឋមវិសេសទេសនាមកដល់ពុទ្ធបរិស័ទទាំងឡាយដែលកំពុងតែស្ដាប់នៅព្រះធម៌នៅក្នុងគេហដ្ឋានរបស់ឧបាសិកាជាមិច្ឆស្ថិតនៅក្នុងភូមិអន្លង់ដូងឃុំពងរស្រុកកោះសូទិនខេត្តកំពង់ចាមជាអ្នកមាននៅប្រសើរតូមនោសញ្ចេតនាសេចក្តីជ្រះថ្លាទាំងអបាមានដែលកើតឡើងអំពីទឹកចិត្តកូនចៅប្រុសស្រីទាំងឡាយជាអ្នកម្ចាស់ដើមបុណ្យក្តីបរិស័ទដែលកំពុងតែទ្រង់ត្រាប់ស្ដាប់នៅព្រះធម៌ទេសនាក្នុងវេលាឱកាសនេះក្តីដើម្បីទទួលយកនៅផលានិសង្ឃគឺបញ្ញាចេញអំពីការស្ដាប់ព្រះធម៌ទេសនានៅក្នុងពេលនេះទោះបីជាគណៈពេលដែលព្រះអង្គកំពុងតែសំដែងព្រះធម៌ទេសនាបើកណាស្ដាប់ព្រះធម៌ទេសនាព្រះអង្គឲ្យយើងសង្រួមឥន្ទ្រីឲ្យបានល្អផូរផង់ឥន្ទ្រីទាំងឡាយ6ចក្ខុភ្នែកសោតតជាខៀនអ្នកចមោះកាយៈខ្លួនប្រាណជីវហាអដាតមាត់និងមនោចិត្តបើកណាព្រះធម៌ទេសនាដែលបានឮហើយដែលបានស្ដាប់ហើយដែលបានកំពុងតែព្យាយាមដាក់សតិបញ្ញាស្មារតីទទួលក្រាបនៅឲ្យជារស់នៃព្រះធម៌នោះហើយក៏ព្រះធម៌គង់តែជ្រុងជ្រាបទៅបីជាតិក្តីច្រើនក្តីទៅតាមឧបនិស្ស័យនៃចិត្តរបស់បរិស័ទទាំងឡាយហើយចំណពោញាតញោមស្ដាប់ព្រះធម៌មិនបាច់ស្ពះរហូតទេបើចុកដៃហើយក៏ដាក់ចោលអូបាយថងចេះតែប្រឹងសពះដែលគុណអើយស្ដាប់ធោះសពះបើអត់សពះខ្លាចបាបថាអត់មានបាបអីទេក្រែងមើលសពះយូរយូរទៅជាប់ដៃដកមកវិញរួចនៅតែសពះរហូតហើយវាជាប់អត្តស័យរឿងកជ្រឹះអញ្ចឹងស្រេចហើយអូហើយដូចយាយទៅពេលដែលគាត់ស្លាប់ដំបងដៃគាត់ដាក់លើធំទាញអត់មកទេនៅនឹងជាប់សពះជាប់អាត្មាខ្លាចជាប់អញ្ចឹងដែរណាមុនមកសំដែងព្រះធម៌ទេសនានេះមានឧបសគ្គច្រើនណាស់មកដល់ទៅឲ្យមកឲ្យទៅចិត្តជុំវិញហើយញោមណាព្រោះតកងឡានថ្មាគាត់ថ្ងៃនឹងយកឡានទៅធ្វើហើយគាត់ស្គាល់ភូមិសាស្ត្រនេះច្បាស់ដល់យកឡានទៅធ្វើតាមពុទ្ធអាត្មាភ្លេចថ្ងៃញោមភ្លេចថ្ងៃទេសនាហ្នឹងតើប៉ុន្តែដល់ព្រឹកមិញរុះរើកន្លែងរៀបចំសង្ក្រាននៅវត្តហ្នឹងរុះរើស្រាប់តើពុកមិញនឹងត្រូវទេញាតញោមខាងសក្រមជ្រុំដល់តែអញ្ចឹងគាត់ទេមកអាត្មាអត់លើពួកដាក់សៃលែនទាំងប្រយុកម្លេះណាពួកដាក់សៃលែនសឹងហើយយប់មិញសឹងប្រហែលជាម៉ោង12ម៉ោង1នោះហើយដល់ព្រលឹមឡើងរុះរើគាត់ទេមកមិនឃើញលើគាត់មកនិមន្តដល់វត្តតនិគុណថ្ងៃនឹងត្រូវទេសនាសក្រមជ្រុំបានតបើកបញ្ជីមើលឃើញថ្ងៃទី17មានសក្រមជ្រុំផងហើយនឹងភូមិអលងដងនេះផងកោះសតិនផងដល់អញ្ចឹងបាននឹកឃើញទេតែកងឡានគាត់ថាលោកគ្រូអើយឡានយកមកធ្វើហើយកណាខូចអីចឹងទៅហើយដល់អញ្ចឹងនេះតែកងប៉ាសអេបនៅក្នុងឯងគាត់អត់ស្គាល់ឯអាត្មាមិនសូវច្បាស់ដែរហ្នឹងណាហើយសួរញោមអាចារ្យគាត់ថានៅខាងជើងវត្តណែមហាលៀបហើយអាត្មាមកដល់ឃើញកដាក់ហាមចូលឡោះដល់អញ្ចឹងទៅផ្លូវត្បូងវៀងឯណោះដល់ទៅត្បូងឯណោះខំប្រឹងស្ដាប់មីក្រូតែនៅខាងណាមកជើងខំមកជើងវត្តមហាលៀបដល់មកដល់ជើងនេះឃើញរោងការហេមែននេះខុសផ្លូវហ่ะគេកំពុងតាស្អីថ្ងៃនេះថ្ងៃអីចាក់ចំរៀងគេនោះញោមអូមែននេះខុសទៅត្បូងវិញទៅត្បូងឯណោះឈូសឆ្ងាយទៅដូចជាមិនមែន100 200ម៉ែត្រ300ម៉ែត្រពីវត្តទេ
ឆ្ងាយទៅទេសួរញោមអាចារ្យកំពុងតពុទ្ធាំងសរណង្គឆាមីទុំសុំសិលដល់អញ្ចឹងអាត្មាបិទសិនបន្តិចមកញោមអាចារ្យគាត់ទេបើអាត្មាវិញថាលោកគ្រូនៅខាងជើងវត្តមហាលៀបនៅក្បែរតលីអីតលីបុរាណអញ្ចឹងហ៎អាមថាតលីបុរាណតលីពីដើមអុយតលីពីដើមនេះណាបើគ្នាមិនដែលនៅនេះដឹងតលីណាពីដើមតលីណាទុំកើតថ្មីអត់ដឹងទេដល់អញ្ចឹងគាត់ថាងនៅអាត្មាសុទ្ធតែញុំនៅខាងជើងឬខាងត្បូងគាត់ថាខាងជើងលោកគ្រូចុះខាងជើងអាត្មាជាប់រោងការទៅមិញហើយគាត់ថាលោកគ្រូនៅខាងជើងនឹងទៀតជើងនឹងទៅណារួចបាត់មានផ្លូវផងគាត់ថាមានច្រកផ្លូវតូចហ្នឹងបានទៅហើយមកហ្នឹងគាត់ណមកជើងហ្នឹង3ដងមកតែលើកទី1ថាមិនមែនទេលើកដល់ទៅត្បូងថាមិនមែននេះត្បូងមកមកជើងវិញជាប់រោងការចប់ហងការទៅត្បូងវិញវាឆ្ងាយទៅឆ្ងាយទៅបានទេសុគាត់ថាមកជើងឥឡូវ3ដង3ដងអស់វរៈ3ដងណែនឹងហើយអញ្ចឹងបានតងមកជួបញាតិញោមតាមពិតអាត្មាត្រូវមកដល់នេះនៅវេលាម៉ោង3ត្រឹមម៉ោង3គត់ហើយមុនវិញផ្លូវមកហ្នឹងវិញផ្លូវឆ្លងស្ពានទៅនោះម្ដងហើយហួសស្ពានគេទៅនោះខំប្រឹងឲ្យញោមប្រាប់ថាកន្លែងគុលស្ពានគេត្បាញនោះអាត្មាមានថាអកុលទ្វារណាដឹងថាកន្លែងគេត្បាញហើយផ្លូវបត់ឆ្វេងតាមត្បាញហ្នឹងហួសមកដល់ណាដល់ណីបានទេវិញគាត់ថានៅក្រោយបោកមកក្រោយអេតងមកជួបញាតិញោមអ្នកភូមិលងដូរថ្ងៃនេះបែកញើសសបើមដែរហ្នឹងណាញោមអាណាហើយថ្ងៃស្អែកហ្នឹងត្រូវទេញាតិញោមនៅបឹងផ្ទិលម៉ោង8ហើយវាកប់ជួនជាមួយញាតិញោមនៅខាងខេត្តកដាលហ្នឹងខាងស្រុកអីនេះភ្លេចអូស្រុកខ្សាច់កដាលហ្នឹងគាត់ម៉ោង8ដែរអញ្ចឹងជួនគ្នាបែរជាឲ្យមួយអង្គទៅជំនួសហ่าបងហើយថ្ងៃនេះញាតិញោមបរិស័ទយើងមកជួបថ្ងៃនេះក៏ជាឧបនិស្ស័យរបស់យើងដែរបានមកស្ដាប់ធម៌ដីគុណកៅសវណ្ណារាប៉ុណ្ណឹងទេធម៌អីទៀតហ្នឹងណាញោមហ่าអីទីមែនទេនៅបុណ្យ100ថ្ងៃខួប7ថ្ងៃខួប1ឆ្នាំខួប2ឆ្នាំនិយាយពីខួបចង់រាល់ថ្ងៃញោមទៅដល់កន្លែងណាក៏ខួបធ្វើឲ្យអាត្មាចិត្តតែគិតពិចារណាថាជីវិតមនុស្សយើងតាមពិតស្លាប់រាល់តែថ្ងៃថ្ងៃនេះខួប100ថ្ងៃលោកយាយឧបាសិកាជាសរឿនថ្ងៃក្រោយខួប100ថ្ងៃរបស់យើងម្ដងហើយពីព្រោះអា100ថ្ងៃអាមួយឆ្នាំនឹងរាល់តែថ្ងៃបុណ្យនឹងណាញោមណាអញ្ចឹងបានន័យថាមនុស្សយើងស្លាប់រាល់ថ្ងៃតែកើតអត់រាល់ថ្ងៃទេសពថ្ងៃនេះមនុស្សកើតតិចជាងស្លាប់ហើយស្លាប់ច្រើនជាងកើតបើមិនជឿញោមចាំមើលចុះភូមិលងដងតាប្រមាណខែទៅមានកើតមួយតែអត់ទេណាបើរឿងសេចក្តីស្លាប់ផុតកន្លះខែឬមេក្រូមួយឲ្យទៅលើចាក់ពិនពៀតចាំបន្តិចទៀតអាចារ្យប្រកាសថាយាយនេះគាត់ស្លាប់បាត់ហើយនេះជួនកាយយាយនេះអាចារ្យទៅប្រកាសផុតមិនទាន់បិទមីក្រូលឺណង់នោះមួយទៀតណង់មីក្រូថាតានោះគាត់ស្លាប់ដែរហើយនេះអញ្ចឹងបានសេចក្តីថាជីវិតរាល់មនុស្សសត្វទាំងឡាយទាំងយើងទាំងគេគឺមាននៅសេចក្តីស្លាប់ខាងចុងទីបំផុតនៃជីវិតយើងគ្រប់យើងនិងគេទាំងឡាយអ្វីគ្រប់យ៉ាងដែលទទួលបានតាំងពីក្មេងរហូតដល់ពេលហ្នឹងនៅពេលដែលចុងក្រោយអត់មានអ្វីជារបស់យើងសោះស្លាប់ទៅដោយតទេមិនបានត្រៀមខ្លួនផងថ្ងៃនឹងមកធ្វើបុណ្យខួបគម្រប100ថ្ងៃអាត្មាជឿតែញោមត្រៀមយូរហើយបានបោះសម្បត្តិតាំងពីយូរបានប្រជុំបងប្រជុំប្អូនថាធ្វើបុណ្យនឹងយូរយារណាស់ទៅហើយ
ដាក់ថ្ងៃរបស់មកជួយឆ្នាំមិនបាច់ទៅវិញទេធ្វើបុណ្យតវងទៅកុំឲ្យពីរបីដងប្រកាសពីអញ្ចឹងហើយឥឡូវជួយឆ្នាំហើយមួយថ្ងៃទី16ទី17នេះបុណ្យយើងណាបុណ្យយើងហ្នឹងញោមណាអញ្ចឹងបានន័យថាបុណ្យហ្នឹងគឺរៀបនឹងគឺយូរហើយប៉ុន្តែបើមនុស្សដែលស្លាប់គ្មានពេលរៀបចំទុកមុននេះអ្នកអាពេលដែលមិនបានរៀបចំត្រៀមសម្រាប់សេចក្តីស្លាប់នឹងឯងបានជាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងធម៌3សម្រាប់បរិស័ទទាំងឡាយពិចារណាទី1អនិច្ចំទី2ទុក្ខំទី3អនត្តាធម៌នឹងមិនមែនធម៌សម្រាប់ឲ្យអ្នកស្លាប់និយាយហើយក៏មិនមែនសម្រាប់ឲ្យអ្នកស្លាប់ស្ដាប់ដែរគឺជាធម៌សម្រាប់យើងជាអ្នករស់នេះត្រិះរិះពិចារណាឃើញទេនៅពេលដែលមានមនុស្សស្លាប់អាចារ្យរៀបចំទង់ព្រលឹងនៅលើទង់ព្រលឹងសរសេរថារូបង្គទុក្ខំអនិច្ចំអនត្តាមាន4បានន័យថារូបង្គនៅរូបយើងរូបយើងទាំងឡាយទុក្ខំរូបនឹងវាជាទុក្ខអនិច្ចំវាមិនទៀងទេរូបនេះអនត្តាគ្រប់យ៉ាងមិនមែនជារបស់ខ្លួនយើងឡើយផ្ទះសំបែងខំប្រឹងរកស៊ីទាំងប្តីទាំងប្រពន្ធនៅទីបំផុតទៅខ្លួនទៅទេម៉ូតូឡានដែលខំប្រឹងរកដេញសេរីអា23ឡើង24អា24ឡើង25ទីបំផុតនៅដីទាំងអស់យើងទៅខ្លួនទៅទេដីផ្ទះសំបែងទាំងអាបាម៉ាដែលប្រឹងរកមកទុកទាំងអាបាម៉ាតាំងពីក្មេងរហូតដល់ចាស់ទីបំផុតវាមិនមែនជារបស់រូបយើងឡើយទុកខាងថារូបទាំងឡាយរបស់យើងនឹងវាតែងតែមានសេចក្តីទុកជាធម្មតាពីព្រោះថានេះជាសាមញ្ញលក្ខណៈធម៌បើកាលណាជាសាមញ្ញលក្ខណៈធម៌ធម៌កើតធម៌ចាស់ធម៌ឈឺធម៌ស្លាប់ធម៌ទុកវាជារឿងធម្មតាសម្រាប់មនុស្សប៉ុន្តែគ្រាន់តែថាមនុស្សយើងទាំងឡាយមិនព្រមទទួលនៅរឿងសាមញ្ញថាវាជារឿងសាមញ្ញមិនព្រមទទួលរឿងធម្មតាថាវាជារឿងធម្មតាបានចេះតែកើតទុកតតតាមពិតទៅមនុស្សស្លាប់នឹងវាសាមញ្ញទេតសាមញ្ញកើតមកតែងតែស្លាប់ជាធម្មតាឥតមានអ្នកណាជីវិតអមតៈឯណាញោមអត់មានទេណាអង្កាលពីប្រមាណ1000ឆ្នាំមុនគេល្បីរឿងអ៊ូខុងជីវិតអមតៈប៉ុន្តែឥឡូវអ៊ូខុងនៅឯណាងាប់បាត់ហើយនឹងគេថាគេស្លោក្នុងឆ្នាំងទឹកគេបានដាក់ថ្នាំទឹកឲ្យសាច់ឲ្យឆ្អឹងនឹងអត់ពុកអត់ផុយទេខ្យល់ដង្ហើមនឹងវាអាចនៅស្រស់ស្រូបនៅដង្ហើមនៃខ្យល់បរិសុទ្ធធ្វើឲ្យជីវិតអមតៈមិនស្លាប់ទី2គេថាបើបកគលណាបានស៊ីសាច់ខាងជើងលែងស្លាប់បានតាមពុទ្ធិសំបីថាងជេងក៏ស្លាប់ដែររឿងអីសាច់ថាងជេងអ្នកស៊ីជីវិតអមតៈអត់មានអ្នកណាអមតៈទេបានព្រះសម្មាសម្ពុទ្ធជាម្ចាស់សំដែងថាជីវិតជាទុក្ខជារឿងធម្មតាសាមញ្ញលក្ខណៈធម៌មិនអាចជៀសវាងបានណែជីវិតជាទុក្ខមានរូបមានទុក្ខអនិច្ចំទុក្ខំទី3អនត្តាអនិច្ចំមិនទៀងទុក្ខំជីវិតជាទុក្ខអនត្តាគ្រប់យ៉ាងដែលវាកើតឡើងដែលឃើញដែលឃើញដោយភ្នែកឬដោយត្រចៀកនិយាយដោយមាត់ប៉ុន្តែសភាវៈទាំងអស់នោះមិនមែនមានអ្វីថាជាយើងសោះឡើយសពថ្ងៃប្រកាន់ខ្លួនណាអ្នកណារស់រឿងកូនខ្ញុំបាននេះកូនខ្ញុំ
អ្នកណានិយាយដើមម្ដាយខ្ញុំម្បាននេះម្ដាយខ្ញុំអ្នកណាចូលម្បាននេះផ្ទះនឹងផ្ទះខ្ញុំនេះអ្នកណាថាអីខ្សឹបខ្សៀវលឺដល់ម្បាននេះព្រោះនេះវាជារឿងខ្ញុំប៉ុន្តែតាមពិតទៅគ្រប់យ៉ាងថាផ្ទះខ្ញុំមកយកទៅបានអត់អត់ម្ដាយខ្ញុំបើម្ដាយស្លាប់ទៅខ្វាត់ម៉ែកុំស្លាប់បានអត់បើជារបស់ខ្ញុំមកវាអត់អ្នកតំណឹងបានព្រះសម្មាសម្ពុទ្ធសម្ដែងថាគ្រប់យ៉ាងជាអនត្តាធម៌មិនមែនជារបស់យើងទេផ្ទះខ្ញុំទីបំផុតផ្ទះនៅតែផ្ទះខ្ញុំទៅបាត់ម្ដាយខ្ញុំទីបំផុតម្ដាយស្លាប់បាត់ខ្វាត់ទុកមិនបានប្តីខ្ញុំប្រពន្ធខ្ញុំកូនខ្ញុំទីបំផុតប្តីក្តីប្រពន្ធក្តីកូនក្តីត្រូវតែទៅម្ដងមួយម្ដងមួយនៅទីបំផុតគ្មានអ្វីថាជារបស់យើងឡើយបានព្រះសម្មាសម្ពុទ្ធសម្ដែងធម៌ទាំងឡាយដល់បរិស័ទឲ្យពិចារណាចំពោះអនិច្ចំទុក្ខំអនត្តានៅលើទង់ព្រលឹងថាមិនមែនសម្រាប់អ្នកស្លាប់ទេហើយទង់ព្រលឹងដែលអាចារ្យកាន់ដឹកមុខនៅពេលដែលដង្ហែទៅក៏មិនមែនទង់នាំព្រលឹងអ្នកស្លាប់ឲ្យដើរទៅដែរនេះប្រយ័ត្នច្រឡំអញ្ចឹងណាញោមណាញាតិញោមយើងខ្លះខ្លាចទុងនៅពេលដែលមានអ្នកស្លាប់កប់ទៅគេដោតទុងព្រលឹងនៅនឹងគាត់តែងតែយល់ថាទុងព្រលឹងនៅពេលដែលដោតទុងនៅកន្លែងនោះព្រលឹងរបស់អ្នកស្លាប់ក៏នៅកន្លែងនោះដែរប៉ុន្តែតាមពិតអត់ទេទុងព្រលឹងដែលសម្គាល់តែជាទុងព្រលឹងនោះគឺជាទុងសម្រាប់ឲ្យព្រលឹងអ្នករស់នេះពិចារណាមិនព្រលឹងអ្នកស្លាប់ទេឲ្យឃើញអសររូបប៉ាំងនឹងទុងព្រលឹងតារូបយើងនេះអនិច្ចំនេះថាវាមិនទៀងទុក្ខំជីវិតជាទុក្ខអនត្តាថាថ្ងៃណាមួយយើងក៏ស្លាប់ដូចម្នាក់នឹងដែរលើទុងព្រលឹងនឹងណាឲ្យព្រលឹងយើងពិចារណាទេតើមិនព្រលឹងអ្នកស្លាប់នឹងទុងនឹងទេណាប៉ុណ្ណាហើយក៏មិនមែនអាចារ្យនាំព្រលឹងអ្នកស្លាប់ទៅកាន់ទីបូជាដែរគ្រាន់តែជាទំនៀមប្រវេណីហើយអសរនៅលើទុងជាអសរសម្រាប់ឲ្យយើងត្រិះរិះពិចារណាប៉ុណ្ណោះមិនមានព្រលឹងអ្នកស្លាប់នៅកន្លែងនឹងឡើយចុះបើព្រលឹងរបស់អ្នកស្លាប់មិននៅកន្លែងនឹងអាចារ្យនាំទៅណាហើយព្រលឹងអ្នកស្លាប់ទៅណាជាទូទៅឲ្យតកប់គេថាកប់នៅកន្លែងណាខ្លាចខ្មោចលងឲ្យទៅភ្នូនឹងខ្មោចលងតែតាំងពិតមានខ្មោចយ៉ាងណានៅនឹងនៅត្រឹមតែសម្បកកាយប៉ុណ្ណោះញោមខ្លះខ្លាចទាំងពីរចេតីឡើងអត់ហ៊ានទៅក្បែរចេតីទេឲ្យទៅលឺសំឡេងចេញពីចេតីមកតើរឿងអីលឺវាអាតកែចិញ្ចក់វានៅក្នុងខំគ្នាពីភូពីភូពីភូដល់ទៅចិត្តតែខ្មោចបលែងគ្នាតែពិតមែននេះណានេះខ្លាចពីចេតីដល់ញោមខ្លះទៀតគាត់ថាយកខ្មោចម្ដាយខ្មោចឪពុកទៅដាក់ចេតីនៅក្នុងចេតីអញ្ចឹងទៅឲ្យម្ដាយឪពុកនៅក្នុងចេតីហ្នឹងបានស្ដាប់ធម៌នៅវត្តម្សិលមួយថ្ងៃថ្ងៃចូលឆ្នាំទី2ថ្មសម្ដែងធម៌ទេសនាឆ្លងទេដីរបស់បរិស័ទនៅខាងសមរហើយយាយម្នាក់ហ្នឹងធ្វើឆ្លងចិត្តអីគាត់អត់ទាន់ស្លាប់ទេហើយគាត់ថាលោកគ្រូដូចគុណខ្ញុំកណានៅពេលដែលងាប់ទៅខ្ញុំកណានៅហ្នឹងនៅក្នុងវេលាខ្ញុំកណាហ្នឹងអាត្មាសួរថាតើញោមប្រុងនៅក្នុងហ្នឹងមែនឬក៏ប្រុងទៅរកភពថ្មីគាត់គិតថាថ្មីហ្នឹងមែនគូនៅក្នុងចេតីឬក៏ទៅរកភពថ្មីបើញោមចង់នៅក្នុងចេតីបានតែនៅក្នុងហ្នឹងឯងតែបើទៅរកភពថ្មីអាចយកកំណើតថ្មីប៉ុន្តែឲ្យត្រិះរិះពិចារណាថាតើជីវិតឬវិញ្ញាណរបស់យើងកំណត់ចង់នៅទីនោះនឹងនៅទីនោះអាស្រ័យដោយយើងឬអាស្រ័យទៅដោយយមរាជអ្នកវិញនៅត្រង់ហ្នឹងមនុស្សស្លាប់ណាស់យមរាជគេចាប់យកតែបាត់អត់មានឲ្យនៅហ្នឹងឯង
ហេតុអីបានដូច្នោះពីព្រោះព្រះសម្មាសម្ពុទ្ធជាម្ចាស់សម្ដែងទុកហើយថាបញ្ញាសង្ខាររបស់មនុស្សទាំងឡាយដែលកើតឡើងគ្រប់គ្រងដោយបញ្ចក្ខន្ធរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណបើកាលណារូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងរលត់ហើយឈ្មោះតែដល់នៅសេចក្តីស្លាប់បើកាលណាស្លាប់ដល់ហើយមច្ចុគឺសេចក្តីស្លាប់នេះមកឆក់យកជីវិតហើយធ្វើឲ្យវិញ្ញាណទៅកាន់កន្លែងពីរទី1ទុគតិទី2សុគតិនៅពេលដែលមានអ្នកស្លាប់នៅពេលដែលមានញាតិស្លាប់យើងតែងថាអោសុំឲ្យម្ដាយខ្ញុំទៅកាន់សុគតិភពសុំឲ្យប្អូនខ្ញុំបានទៅដល់សុគតិភពសុំឲ្យកូនខ្ញុំបានទៅដល់សុគតិភពតើសុគតិភពបានទៅដល់តាមបំណងដែលយើងអ្នករស់សុំឬអត់ទេនោះគ្រាន់តែជាការចង់បានរបស់ចិត្តបទុជនប៉ុណ្ណោះប្រៀបបីដូចជាបកគលទៅសាលាសុំឲ្យខ្ញុំរៀនចេះតែមិនរៀនតាហេតុអីរឿងអីឲ្យត្រូវចេះបានសុំឲ្យខ្ញុំបានដល់សុគតិភពតែមិនរក្សាសុគតិភពតែរឿងអីអាចទៅកើតសុគតិភពបានអត់ដល់ទេណាប៉ុណ្ណាបើចង់ទៅកើតសុគតិភពព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គថាលុះត្រាតែបកូលលុះបរបោទៅដោយធម៌5យ៉ាងទើបបានដល់សុគតិភពបានទី1ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គលោកសម្ដែងថាសទាសម្បទាជាមនុស្សជាបកុលបរបោដោយសទ្ធាហើយសទ្ធានឹងបែបម៉េចពាក្យថាសទ្ធាមិនបានន័យថាជាការចូលបុណ្យទេបានន័យថាជាការធ្វើបុណ្យទេសទ្ធាមិនមែនការចូលបុណ្យសទ្ធាមិនមែនជាការធ្វើបុណ្យពាក្យថាសទ្ធាសរសេរអសសនឹងតោជើងធោដាក់សាអីសាណោគេអានថាសទ្ធាសទ្ធាប្រែមកថាជាការជឿតែត្រូវប្រកបតដោយបញ្ញាមិនមែនឲ្យទៅជឿទេគឺត្រូវតែទៅនោះអត់ទេត្រូវជឿថាបើឈឺត្រូវរកថ្នាំពេទ្យព្យាបាលកុំតឡើងកាច់មេឃទៅដោយសោះអត់ជឿទេបើជឿចង់ជឿឈឺហើយចង់ជឿត្រូវរកថ្នាំត្រឹមត្រូវទៅតាមវេជ្ជបណ្ឌិតចេញវិជ្ជាបញ្ជាឲ្យយើងបានកុំតែជីកស្មៅយកមកដាំផឹកក្រែងប៉ះស្មៅពុលណែអានឹងវាអញ្ចឹងបើចង់បាននៅសុគតិភពត្រូវមានធម៌5ទី1មានសទ្ធាជឿថារឿងណារឿងបាបបកគលណាប្រព្រឹត្តធ្វើអំពើបាបវាតែងតែមានបាបជារបស់ខ្លួនឯងជាធម្មតាបើបកគលប្រព្រឹត្តធ្វើនៅអំពើជាកុសលបុណ្យក៏តាមជ្រុំជ្រែងយើងជាធម្មតានោះឈ្មោះថាសទ្ធាប្រកបតែដោយបញ្ញាថាមួយណាល្អមួយណាអាក្រក់មួយណាបុណ្យមួយណាបាបនេះឲ្យឈ្មោះថាសទ្ធាសម្បទាទី2ព្រះសម្មាសម្ពុទ្ធជាម្ចាស់ឲ្យឈ្មោះថាសីលៈសម្បទាជាបកគលបរបោដោយសិលលោហូតឡោព្រះអង្គប្រៀបធៀបថាបកគលជាបុគ្គលមនុស្សរស់នៅសពថ្ងៃបើបកគលណាខ្វះសិលបកគលណាមិនមានសិលមិនកាន់សិលមិនសមាទានសិលមិនរក្សាសិលស្មើនឹងមនុស្សអត់ក្បាលនេះព្រះអង្គប្រពុតលោកសំដែងណាខ្ញុំមិនមែនអាត្មាទេណាប្រពុតសំដែងថាបកគលអត់សិលស្មើនឹងមនុស្សអត់ក្បាលតែហេតុអីបានដូច្នោះសីលៈប្រែថាក្បាលអញ្ចឹងមនុស្សណាដែលមិនមានសិលហើយផុតពីលោកនេះទៅអត់មកជាមនុស្សវិញទេបើនេះតែស្លាប់ទៅគឺផុតពូជមនុស្សហើយបើអត់សិលមិនបានកើតមកជាមនុស្សទៀតទេបានព្រះអង្គប្រៀបធៀបថាបើខ្វះសិលហើយស្មើនឹងមនុស្សអត់ក្បាលអត់រស់ទេអត់មានពូជមនុស្សតទៀតទេស្លាប់ពេលនេះទៅផុតទៅ
គឺតែកាន់នរុឲ្យអត់ត្រឡប់មកវិញព្រោះហេតុតែមិនមានសិលហេតុតែមិនគ្រាន់តែមិនមានសិលក៏ត្រូវលែងកើតជាមនុស្សដែរនិគុណពីព្រោះតែសិលបានវាចាក់ការតមតំណមមានតមតំណម5មានតមតំណម8មានតមតំណម10មានតមតំណម4ស្គាល់សិល4ទេមិនសួរអត់លឺទេអត់ដែរស្គាល់សិល4ទេតាមពិតសិលមានសិល4មានសិល5មានសិល8មានសិល10តែញញុំស្គាល់ច្បាស់ជាងគេសិល5សិល8សិល10ទាំងឯងស្គាល់សិល4មិនសូវស្គាល់ទេណានឹងឯងអញ្ចឹងសិលឥឡូវនិយាយពីសិលបន្តិចចាស់ចូលដល់សិលហើយប្រាប់សិលឲ្យស្គាល់ត្មងទៅណាកុំឲ្យនាំមកដល់ផ្លូវកែងហើយមិននាំឲ្យចូលដល់ក្នុងផ្ទះមិនស្គាល់ថាផ្ទះនឹងមានពីណាខ្លះណាញុំណោះទាំងឯងឥឡូវនិយាយពីរឿងសិលហើយដល់សិលឲ្យស្គាល់សិល5ជាសិលរបស់ឧបាសកឧបាសិកាឧបាសកឧបាសិកាសំដៅទៅលើយីតាដែលជាអ្នកមានសិល5សិល5វាចាក់សម្រាប់សត្វលួចទ្រព្យគេប្រព្រឹត្តខុសក្នុងកាមលើកូនប្រពន្ធអ្នកដទៃនិយាយពាក្យភូតផកុហករុយរីឥតប្រយោជន៍អួតអាងច្រើនផឹកទឹកស្វឹងអ្នកហាម5ហ្នឹងហាមសម្លាប់សត្វហាមលួចទ្រព្យគេហាមប្រព្រឹត្តខុសក្នុងកាមហាមនិយាយពាក្យរុយរីភូតផកុហកអួតអាងនិងទឹកស្វឹងសុរាមេរយៈណាអញ្ចឹងសិល5ហាមប៉ុណ្្នឹងអញ្ចឹងបានសិល5អ្នកមានសិលប្រអងថាអ្នកមានក្បាលអ្នកឥតសិលស្មើឥតក្បាលបើខ្វះសិលតោមបាណាបាននេះអត់សម្លាប់តាពីជុកក៏សម្លាប់មន់ក៏សម្លាប់ទាក៏សម្លាប់កងានក៏សម្លាប់កងោក៏សម្លាប់ចាបក៏សម្លាប់មនុស្សក៏សម្លាប់កបីក៏សម្លាប់គោក៏សម្លាប់សម្លាប់អត់ទាំងអស់មានក្បាលទេពិចារណាដឹងទេថាជីវិតយើងគេវាសុទ្ធតែមានតម្លៃដូចគ្នាសពថ្ងៃគេប៉ះបន្តិចម្បានទេបើអ្នកណាធ្វើឲ្យអាលៀបភ្លើងបន្តិចខឹងគេនោះខឹងប៉ុន្តែឯងតាអាកោគេកាត់កោគេដាច់បាត់ឃើញទេយើងក៏ប៉ះបន្តិចខឹងតែតាអាកោកាត់កោគេដាច់ប៉ាត់ប៉ិតហើយសុបាយចិត្តទៀតឃើញទេអ្នកអាតំណឹងបានប្រអងថាបកគលឥតសិលស្មើនឹងបកគលឥតក្បាលទី1គឺបាណាសម្រាប់សត្វហ្នឹងបានកាលណាមានសិលគឺឈ្មោះថាជាបាណាថាទ្រពសម្បត្តិទាំងឡាយជាការកើតឡើងដោយបុណ្យរៀងខ្លួនមិនមែនកើតឡើងពីការលួចមិនមែនកើតឡើងពីការឆក់មិនមែនកើតឡើងពីការប្លន់ឡើយបើទ្រពណាកើតឡើងពីការលួចការឆក់ការប្លន់ទ្រពសម្បត្តិនោះវាអត់គង់វង្សនឹងរលីទៅវិញដោយឆាប់រហ័សតែបើទ្រពណាកើតពីកម្លាំងញើសឈាមខ្លួនឯងព្រះសម្មាសម្ពុទ្ធសម្ដែងថាទ្រពរបស់បុណ្យកំណប់ដែលបានកប់ទុកពីមុនគឺកំណប់បុណ្យដែលកើតមានក្នុងពេលនេះវាជាអានិសង្សរបស់យើងហើយបុណ្យដែលយើងបានសាងនៅក្នុងថ្ងៃនេះជាការកប់ទុកកំណប់ក្នុងព្រះពុទ្ធសាសនាអានិសង្សដែលបានធ្វើក្នុងថ្ងៃនេះកប់ទុកអតីតក្តីអនាគតក្តីក៏វានៅតែជារបស់យើងអាទ្រពចាស់មកបច្ចុប្បន្នទ្រពថ្មីនឹងទៅជាអនាគតរបស់យើងអត់ទៅណាចោលព្រោះនេះជាកំណប់ក្នុងព្រះពុទ្ធសាសនាបានព្រះអង្គកំឲ្យលួចទ្រពគេព្រោះទ្រពរបស់មនុស្សម្នាក់សុទ្ធតែកើតពីការខំប្រឹងសុទ្ធតែកើតអំពីកម្លាំងបុណ្យរៀងខ្លួនញោមមើលបុគ្គលណាលួចរបស់គេណាបានលួចទូរស័ព្ទដៃតម្លៃ1000ដុល្លារទៅលក់ឲ្យគេតែ200ដុល្លារក៏លក់ឯងនេះហើយទៅលក់អស់ហើយអាលុយដែលបានចាយដែលបានមកចាយវិញ2ថ្ងៃ3ថ្ងៃអស់បាត់មានសល់ឯណាដល់តែទ្រពយើងខំរកមកអន្សំមួយខែ2 300ដុល្លារមួយខែ10 20ម៉ឺនមួយថ្ងៃបាន10000 20000សន្សំធ្វើបានរបងផ្ទះមួយសន្សំ
បានផ្ទះមួយខ្នងសំសំបានម៉ូតូមួយអត់ងាយទៅណាតែខ្ញុំទ្រាប់នឹងនៅនឹងហ្មងទ្រាប់យើងវាជាសម្បត្តិយើងជាអានិសង្ឃយើងតែអាទ្រាប់ដែលលួចគេនេះភ័យណាស់ចាយទាំងចាយទៅអត់ហ៊ានចាយអាក្បែរអាយើងលួចទេខ្លាចគេដឹងមួយទៀតបើចាយខ្វះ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 នឹងទុកចាយយូរទៅខ្លាចគេសង្ស័យតែឯងនឹងបានលួចមកពីណាបានតែសម្បូរលួចចាយមិនចុកប្រឹងចាយឆាប់អស់ទីបំផុតទ្រពដែលមិនមែនជារបស់យើងរលាយដោយមួយប្រព្រឹត្តភ្នែកបានព្រះអង្គសម្ដែងថាកុំចង់បានទ្រពគេហាមលួចទ្រពអ្នកមានសិលអត្តនីទានាវេរមណីចេតនាជាហេតុវាចក្រិយាគេយ៉ាងអីកាន់យកនៅរបស់អ្នកដតីដែលគេមិនបានឲ្យដោយកាយឬដោយវាចាណាមូលហេតុដែលព្រះអង្គហាមពីព្រោះគ្រប់យ៉ាងវាជាបុណ្យរបស់បុគ្គលផ្សេងអញ្ចឹងបុគ្គលអ្នកមានសិលជាបុគ្គលមានក្បាលត្រេះរិះពិចារណាស្គាល់អញ្ចឹងស្គាល់អ្វីទៅគឺជាអានិសង្ឃបុណ្យរបស់គេស្គាល់អ្វីទៅជាអានិសង្ឃបុណ្យរបស់យើងទី3កាមេសុមច្ឆាចារាវេរមណីចេតនាជាហេតុវាចកិរិយាប្រព្រឹត្តខុសក្នុងកាមបានន័យថាព្រះអង្គលែងឲ្យប្រព្រឹត្តតែរឿងកាមហ្នឹងណាពាក្យថាកាមឬក៏កាមៈប្រែថាសេចក្តីចង់បានវាស្តៀងជាមួយនឹងលោភៈដែរលោភៈក៏ចង់បានប៉ុន្តែអនុឈ្មោះតលោភលុនអាលោភៈចង់បានហើយចង់បានដែរវាច្រើនច្រើនឲ្យឈ្មោះតលោភៈដល់អាកាមៈបានតែចង់បានដែរក៏ប៉ុន្តែគ្រាន់តែបានបណ្ណាក៏បានដែរឲ្យតែបានហើយបានជារឿយរឿយតែតាមចិត្តដែលប្រាថ្នាចង់នោះលោកឲ្យឈ្មោះតាកាមហើយមិនតតាកាប្រព្រឹត្តអីអីផ្សេងផ្សេងនោះទេឲ្យតែចង់បានអានោះឯងលោកឲ្យឈ្មោះតាកាមព្រោះតាកាចង់បានដែរមិនប្រាថ្នាដែលធំដុំណាតែចង់បានជារឿយរឿយអញ្ចឹងព្រះអង្គឲ្យវាចានៅកាមេសុមច្ឆាចារាទី4មុសាអ្នកមានសិលព្រះអង្គហាមនិយាយអួតយាយយើងអ្នកមានសិលណាបើកូនមកចូលឆ្នាំជូន 50,000 ប្រាប់ថា 50,000 កុំអួតប្រាប់គេថា 20,000 ណាយាយហ៎កៅកូនខ្ញុំអាមពេញណាឲ្យខ្ញុំ 20,000 ណាតាប៉ុតតែ 50,000 សោះណាបើខ្លាចអន់ជាងកូនយាយនោះហេយាយនោះទេមិនមែនយាយនេះទេណាខ្លាចកូនខ្លួនឯងអន់ជាងក៏បងអួតគេអូកូនខ្ញុំអាមកពីម្ពិញកៅខ្ញុំគេកាត់ឲ្យថ្មីថ្មីខ្ញុំស្លៀកទៅវត្តកូនខ្ញុំអានឹងពេញហ្នឹងហ៎ប៉ុន្តែពិតតោជាងគេដេខ្លួនឯងយួយហ្នឹងណាបើខ្លាចកូនអន់ចាញ់កូនគេអញ្ចឹងក៏ប្រឹងចិត្តអញ្ចឹងព្រះអង្គលោកសម្ដែងថាឲ្យហាមអានិយាយពាក្យភូតផលកុហករុយរីឥតប្រយោជន៍មុសាវាទាវេរមណីចេតនាចេតវិចក្រយាពោលដល់ពាក្យកុហកអញ្ចឹងព្រះអង្គហាមអញ្ចឹងអ្នកមានសិលអត់កុហកទេទោះបីជាកូនល្អកូនមិនល្អក្តីក៏នៅតែជាកូនយើងឯកូនញោមមិនកូនយើងឯងបាទឯកូនទាំងអស់គ្នាឡើងហ្នឹងកូនញោមអញ្ចឹងល្អក្តីមិនល្អក្តីនិយាយបានក្តីនិយាយមិនបានក្តីក៏វានៅតែជាកូនរបស់ញោមដល់ដែរអញ្ចឹងមិនបាច់ប្រកួតប្រណាំងជាមួយកូនគេទេបើកូនញោមបានត្រឹមណាក៏នេះវាជាកូនញោមដែរវាកើតឡើងអំពីនិស័យរវាងយើងនិងកូនប៉ុណ្ណឹងជួនកាលគេមានកូនគេអ្នកធូធាគេមួយខែក៏បាន 3-4,000 ដុល្លារគេជូនម៉ែត្រឹម100ដុល្លារវាមានអីអស់ចាញុំមួយខែក៏បាន 3-4,000 ហ៎អុយកូនញុំមួយខែគ្នារកបានតែ 100,000 អុយគ្នាជូន 50,000 ពាក់កណ្ដាលនៃតម្លៃដែលរកបានក្នុងមួយខែណាច្រើនហើយកុំប្រៀបធៀបតម្លៃរបស់គេដែលគេបានជាមួយនឹងតម្លៃរបស់កូនញុំដែលគ្នារកបានដោយសេចក្តីលំបាកចេញអំពីទឹកចិត្ត 50% ណាញុំអា
ត្បិតតាកូនទៅធ្វើការនៅម្ពិញប៉ុន្តែការងារធ្វើមិនមែនស្រួលទេណាមែនគួយស្គាប់តែលុយហក់មកអត់ទេប្រឹងណាស់ជួនកាលគេស្ដីឲ្យជួនកាលដូចជាញាតិញោមអញ្ចឹងជួនកាលប្រាក់ដែលបានមកមិនមែនងាយស្រួលទេអញ្ចឹងបានន័យថាកូនដែលគេជួនមកឲ្យត្រូវត្រេកអជួនពរដោយសេចក្តីស្មោះសរទៅដល់កូនប្រុសស្រីបងញាតិញោមយើងវិញនឹងឯងនេះវាជាសេចក្តីល្អដែលកូនចៅប្រុសស្រីបានតបស្នងមកអញ្ចឹងបានន័យថាបើ50000ប្រាប់តែ50000នឹងក៏200000ណាញោមណានឹងឯងប្រមាណប៉ុណ្ណឹងទៅនឹងដូចញោមអញ្ចឹងអូបើបានកូនចៅមកជុំគ្នាធ្វើបុណ្យឲ្យនៅដើរໃຫយតិចទៅអង្គុយផ្ទះໃຫយនេះខ្ញុំចូលឆ្នាំហើយមួយថ្ងៃបងប្អូនកូនចៅខ្ញុំធ្វើបុណ្យឲ្យនោះគេមកពីពេញមកគេមកពីខេត្តអូនៅដើរໃຫយណាខ្លះទេអ៊ូតប៉ុន្តែធ្វើឲ្យមែនទេធ្វើបានកូនល្អឪពុកម្ដាយបងប្អូនសុខចិត្តណាស់ញោមណាដែលមានកូនល្អមិនសុខចិត្តសម្បីអាត្មានេះបានកូនល្អសុខចិត្តទេញោមណាអត់ថ្ងៃអាត្មាមានកូនណាកូនច្រើនជាងញាតិញោមផងបញ្ជូនឲ្យទៅរៀននៅកំពង់ចាមផងឲ្យរៀននៅម្ពិញផងឲ្យរៀននៅអូរនឹងឪយើងផងកូននៅពេលក៏រៀនបាននិទេសល្អសบายចិត្តមកវត្តវិញអញ្ចឹងទៅលើកទឹកចិត្តប្រគិនបច្ច័យបានលេខ1ឲ្យប្រអងណាប្រឡងបានលេខ1ប្រគិន $50ចំពោះមួយលៀងឲ្យតែបានប្រចាំខែក៏ដោយឆ្នាំក៏ដោយឲ្យតែប្រឹងរៀនបានអញ្ចឹងប្រអងណាបានលេខ2ប្រគិនបច្ច័យ150000ចំពោះមួយលៀងប្រអងណារៀនបានលេខ3ប្រគិន100000ចំពោះមួយលៀងអញ្ចឹងប្រឹងរៀនហើយមកវត្តខែប៉ុនខែទីនប្រគិនផ្សេងហើយពេលទៅសួរសុខទុក្ខប្រគេនបច្ច័យផ្សេងហ្នឹងសិតតែជាកូនសិស្សនឹងក្តីក៏ប៉ុន្តែវាកើតចេញអំពីការបង្កើតទៅជាសង្ឃរបស់អាត្មាអញ្ចឹងដូចគ្នាទឹកចិត្តហ្នឹងដែរបង្កើតឡើងទៅជាសមាជិកគ្រួសាររបស់យើងនៅពេលដែលកូននោះល្អប្រឹងប្រែងរៀនសូត្រសบายចិត្តនៅពេលដែលនិយាយមិនស្ដាប់គ្នានិយាយស្ដាប់មិនបានវាពិបាកដែរណាញោមពេលខ្លះស្ដីមួយម៉ាត់ពីរម៉ាត់គេអន់ចិត្តគេធ្វើប៉ាយដាក់គេផ្ទៃស្ដីរកយើងវិញទៀតណាអញ្ចឹងញោមដូចគ្នាជួនកាលស្ដីរកស្ដីកូនហ្នឹងមកពីម្ពិញវិញគ្មានគិតរឿងអីទេបាយឲ្យប្រុចឲ្យអញលាងចានហ្នឹងវាអត់លាងចានសោះគេខឹងកថាឆ្នាំក្រោយចុះមកលោងើឃើញទេប៉ាសួរអាលោហ្នឹងលោអាក្រោះឬល្អហុយសិតតែម៉ែអ្នកមានគុណប៉ុន្តែពេលបាយឲ្យម៉ែដែលលាងចានឲ្យសិតតែអ្នកមានគុណអូយម៉ែជាព្រះថ្វាយអង្គមជូនម៉ែ50000ថ្វាយអង្គមស្រាប់បាយហើយព្រះលឹងចានឲ្យខ្លួនឯងណាប៉ិនជ័យកូនសុកនោះទេមិនមែនកូនសុកនេះឯងខ្មែរជ័យកូនសុកភេទកូននោះហ្នឹងញោមណាដល់ពេលស្ដីបន្ទោសថាបន្តិចតួចទៅអាផ្ដើមអន់ចិត្តហ្នឹងឯងអញ្ចឹងកុំអន់ចិត្តនៅពេលណាដែលលោកឪពុកអ្នកម្ដាយគាត់ខំបង្កើតខំចិញ្ចឹមខំឲ្យសិក្សារៀនសូត្រខំបណ្ដុះបណ្ដាលខំណាស់គ្រប់ពេលគ្រប់វេលានឹងខំណាស់ទាំងរំតែបានកូនសិក្សារៀនសូត្ររហូតដល់ចប់ទាំងរំតែបានកូនមានគូសកលកូនបានគូសកលខំប្រឹងមើលទៀតអាខ្លះគេពេញចិត្តនោះគេពេញចិត្តគ្នាគេប៉ុន្តែម៉ែមើលទៅដូចជាវាមិនល្អសោះឪពុកមើលទៅវាដូចជាចរិតរឹកពីមិនល្អសោះដូចចង់ឲ្យខំប្រឹងនិយាយមួយកូនណាកូនអញមើលទៅដូចជាមិនតំណងសោះមើលពាក្យសម្ដីវាមើលកាយវិការវាចេញមកដូចជាមិនគួរទេអញដូចមិនកើតទេអីកូនហើយកូនគេថាល្អគេល្អម៉ែចុះមកគេត្រូវគ្នាគេហើយពាក្យចាស់ខ្មែរយើងគេថាម៉េចឃ្លានឆ្ងាញ់ស្រឡាញ់ល្អទោះបីជាម្នាក់នឹងចោលក៏ដោយវាថាស្រឡាញ់ល្អហើយទោះបីជាម្នាក់នឹងរុកវាមិនស្រស់ខ្មៅកងឹតក៏ដោយនៅតែល្អពីព្រោះអី
ចិត្តស្រឡាញ់ហើយចឹងបានព្រះអង្គលោកសម្ដែងថាគ្រប់មនុស្សទាំងអស់គ្រប់សត្វទាំងអស់ឲ្យតែធ្លាក់ក្នុងអន្លង់នៃសេចក្តីស្រឡាញ់តែងតែធ្លាក់នៅគ្រប់ចង្វាក់ជីវិតទាំងអស់ចូលទៅក្នុងនោះដែរអ្វីដែលមានសេចក្តីលំបាកវាលែងលំបាកហើយលះបង់ហ្មងអ្វីដែលជាកិត្តិយសវាលែងផ្ដាច់អាកិត្តិយសនឹងឯងលះបង់ហើយដាក់ចូលទៅក្នុងអន្លង់នៃសេចក្តីស្រឡាញ់ព្រោះអីស្រឡាញ់ដូចគ្នាជាមួយសេចក្តីស្រឡាញ់របស់ម្ដាយនិងកូននៅពេលដែលបានកូនមកណាកើតមកសិក្សារៀនសូត្រដាក់បេះដូងដាក់ចិត្តទៅអស់កូនទាប្រមាណឲ្យប៉ុណ្ណឹងអត់មានលុយទេក៏ប៉ុន្តែគេទាថាចង់បានម៉ូតូនៅម្ពិញគេជិះម៉ូតូទៅរៀនឆ្ងាយណាចង់បានម៉ូតូម៉ែហើយឪនេះខំប្រឹងអាសាជួនកាលទៅដាំស្អីដាំពាក់គូហេយោមានសពពាក់គូខាងហ្នឹងដាំពាក់គូតងំតើវាផ្លែអីអានឹងវាចេញមើមបងតងំតើបានមើមនេះ2 3ខែដល់បានមើមហើយសំឲ្យថ្លៃជីគេខ្លះឲ្យថ្លៃអ្នកជួយដាំខ្លះឲ្យថ្លៃពូជខ្លះសំណោះថ្លៃទឹកថ្លៃប្រេងឲ្យបូមទៀតសំទុកទិញម៉ូតូឲ្យកូនឲ្យចៅទៀតឃើញណាព្រោះអីបានខំលះបង់ប៉ុណ្ណឹងព្រោះសេចក្តីស្រឡាញ់បើមិនស្រឡាញ់កូនមិនស្រឡាញ់ចៅទេមិនខំប្រឹងដើម្បីពួកគាត់ទេដូចគ្នាជាមួយនឹងអ្នកម្ដាយក្នុងថ្ងៃហ្នឹងដែរកូនចៅប្រុសស្រីធ្វើបុណ្យជូនគាត់សួរថាការធ្វើបុណ្យជូនគាត់វាជាសេចក្តីល្អទេល្អតែហេតុអីបានត្រូវលះបង់ធ្វើបុណ្យប្រកាសឲ្យយើងខំប្រឹងរកខំសំមកធ្វើបុណ្យជូនគាត់ថានេះដោយសារតែលោកឪពុកអ្នកម្ដាយដែលស្លាប់ទៅលះលោកនេះទៅកាន់លោកខាងមុខមុនពេលដែលគាត់បានស្លាប់គាត់បានបង្កើតជីវិតយើងហើយមុនពេលដែលគាត់បានបង្កើតជីវិតយើងគាត់បានខ្វាយខ្វល់ត្រូវទំនុកបំរុងបែបណាសម្រាប់យើងរួចហើយលោកទៅដល់កូនចៅប្រុសស្រីបានកើតមកទំនុកបំរុងតាំងតពីបាយអ្នកកូនមិនទាន់ចេះបាយអញ្ចឹងទេឲ្យបើកទឹកដោះខ្លួនឯងហ្នឹងផុតអំពីបើកទឹកដោះដល់ពេលដែលរៀងធំបន្តិចគេត្រូវធ្វើម៉េចគេចេះបបោចឹងអាបបោហ្នឹងដាក់មកបើវាក្តៅសុចិត្តដាក់មកខ្លួនឯងឲ្យក្តៅខ្លួនឯងនេះឲ្យត្រជាក់បានដាក់ឲ្យកូនតូចលះបង់ឲ្យសុចិត្តឲ្យលៀកមាត់ខ្លួនឯងអត់ឲ្យលៀកមាត់កូនទី1មួយទៀតនៅពេលដែលកូនចេះនិយាយមហាត់មួយម៉ាត់ឲ្យចេះម៉ែឲ្យចេះពុកពាកខ្មែររបស់យើងណាខ្មែរយើងអត់មានប៉ាទេខ្មែរយើងអត់មានម៉ាក់ទេបងម៉ាក់ហ្នឹងវាស្តៀងកបីទេតាខ្ញុំមកកបីមើលស្ដាប់យូរយូរស្តៀងម៉ាក់ដែរបែរជាមានម៉ាក់ខ្សែចិនក៏មិនដឹងកបីប៉ុន្តែមនុស្សយើងខ្មែរយើងគេច្រើនទៅហៅពុកហើយនឹងម៉ែណាពុកហើយនឹងម៉ែពីដើមប៉ុន្តែមកដល់ឥឡូវគេទៅជាម៉ាក់ហើយប៉ាអស់លីងអស់លីងណាញោមប៉ុន្តែអាត្មាញោមប្រុសអាត្មាហៅតែពុកតាំងពីក្មេងមកហើយញោមស្រីហៅថាម៉ែតាំងពីក្មេងមកហើយមកដល់ពេលបួសហើយហើយតែញោមលែងហៅម៉ែហៅពុកអាហ្នឹងហើយលែងហៅព្រោះអីព្រោះសង្ឃកសាភាសារបស់សង្ឃតែញោមផ្សេងណាតែញោមផ្សេងឥឡូវចូលមកដល់រឿងយើងឯណាឯនេះវិញចូលទៅដល់ណាហើយទេញោមអើយដល់ណាទេមិញហ្នឹងដល់ណាដល់អីដល់ប៉ាប៉ាធម្មមិញគឺដល់មុសាណាមុសាវាទាវេរមណីហាមពោពាកកុហកអួតអាងអត់ប្រយោជន៍ទី5សុរាមេរយៈ
ព្រះអង្គហាមអ្នកមានសិលផឹកទឹកសវឹងពីព្រោះសវឹងព្រះអង្គហាមព្រះអង្គបានហាមមួយមោហៈចិត្តកុំឲ្យចិត្តវង្វេងសម្រាប់បន្ទុយជនយើងតែកុំឲ្យវង្វេងនៅក្នុងមោហៈតែបើមនុស្សយើងមិនមានសេចក្តីវង្វេងដោយសភាវៈខាងក្រៅហើយរឿងអីទៅត្រូវក្រេបទៅទឹកសវឹងឲ្យមានសេចក្តីវង្វេងទៀតបាទខាងក្រៅយើងវង្វេងរកផ្លូវទៅនិព្វានរកផ្លូវទៅរកសុខរកផ្លូវទៅកាន់ទីកន្លែងដែលយើងប្រាថ្នាមិនទាន់ឃើញផងក៏ប៉ុន្តែវង្វេងចុះហេតុអីបានត្រូវទៅក្រេបនៅគ្រឿងសវឹងឲ្យកាន់តែវង្វេងលែងដឹងផ្លូវទៅទៀតម៉ែអង្កលពីមិនទាន់សវឹងចេះស្គាល់ម៉ែនិយាយសភាពរៀបសារដល់តាពាក់សវឹងនឹងចុះហើយនិយាយមកសលុតមួយម៉ាត់មួយម៉ាត់កំហុកកំហុកម៉ែនេះភ័យចងងំហេតុអីវង្វេងកាលពីវិញកាលពីមិនទាន់ផឹកទឹកសវឹងចេះស្គាល់ផ្ទះខ្លួនឯងដល់ដាក់អណោះឲ្យអាផ្ទះនៅតែបងដើរតែជើងអាផ្ទះនៅជើងដើរតែត្បូងបងហេតុអីសេចក្តីវង្វេងព្រោះគ្រឿងស្រស្រវឹងកាលពីមិនទាន់ក្រេបទឹកសវឹងចេះស្គាល់ឪពុកនិយាយស្ដាប់គ្នាដល់ពេលក្រេបទឹកសវឹងចូលក្នុងពោះហើយនិយាយលែងបានតែហ្មងមើលតែខ្លួនឯងនឹងធំជាងយក្សទៅទៀតញោមនិយាយអត់បានព្រោះអីត្រង់នឹងអីបានព្រះសម្មាសម្ពុទ្ធហាមអ្នកមានសិលមិនឲ្យក្រេបទឹកសវឹងពេលព្រោះថាមាននៅសេចក្តីវង្វេងលែងស្គាល់ដឹងលែងស្គាល់ល្អលែងស្គាល់អាក្រក់លែងស្គាល់បាបលែងស្គាល់បុណ្យលែងស្គាល់ពុកលែងស្គាល់ម៉ែបានព្រះអង្គហាមអ្នកមានសិល5ទាំងឡាយហាមផឹកនៅទឹកសវឹងសិល5ហាមសម្លាប់សត្វហាមលួចទ្រព្យគេហាមបិទខុសក្នុងកាមហាមពលពីកុហកពីរយរីអត់ប្រយោជន៍និងហាមទឹកសវឹងដល់អ្នកសិល8វិការហាមបរិភោគភោជនីអាហារក្នុងកាលខុសបានន័យថាបើកំណត់ត្រឹមម៉ោង12សប្តាហ៍បើដល់ម៉ោង12ហើយគេមិនឲ្យបរិភោគចំណីអាហារដែលខំទំពាដោយថ្មីទេបានតែទឹកដែលលេបចូលទៅហើយទឹកនោះបើទឹកណាផលិតចេញអំពីផ្លែឈើគឺហូបមិនបានទៀតបានតែទឹកណាដែលជាទឹកធម្មជាតិមិនផលិតពីផ្លែឈើទឹកបរិសុទ្ធទឹកតែទឹកក្តៅយើងធម្មតាហើយនឹងទឹកខារបាវអីទៅអត់ផលិតចេញពីផ្លែឈើអញ្ចឹងទេបើកាសអីអញ្ចឹងទៅទឹកនឹងខ្ញុំប៉ុន្តែទឹកភេសជ្ជៈតិចឬតែទឹកបានតិចទៅអាស្អីខេមបូឌីហ្គែនស្បឺកអីណាស្រាច់ទៀតហើយអានោះមែនទេអត់ទេអញ្ចឹងទឹកភេសជ្ជៈបានប៉ុណ្្នឹងបើរបស់ណាខំតំពាដោយថ្មិញហើយលេបកន្លងបំពង់កឈ្មោះថាដាច់នៅវិកាលមួយហើយណាប៉ុន្តែព្រះអង្គអនុញ្ញាត2ដែលអាចបរិភោគហើយខំហូបទំពាដោយថ្មីបានទី1ផ្លែសមរទី2ផ្លែកទួតព្រៃព្រះអង្គឲ្យប្រសង់ក្តីអ្នកមានសិលក្តីឆានបានហូបបានពីព្រោះអីវាជាថ្នាំទឹកនោះគឺជាថ្នាំកែរោគអញ្ចឹងអត់ខុសទេហើយវាអត់ឆ្ងាញ់ទេអ្នកណាទៅប្រឹងតងឲ្យវាលេបចោតចោះងាប់អូវាអត់ឆ្ងាញ់ទេអញ្ចឹងព្រះអង្គអនុញ្ញាតនៅផ្លែ2មុខនេះអាចទទួលឆាន់និងទទួលហូបពិសាបានសម្រាប់អ្នកមានសិល8សិល10អីទៀតផុត2វាកាលហើយណច្ចគីណាអុចាព្រះអង្គលោកសុទ្ធតែជាការហាមនៅសិលទាំងឡាយ8ណាសិល5សិល8ឥឡូវចូលសិល10សង្ខេបសិល10សំដៅទៅលើសិលប្រសង់សិល5សិល8សិលរបស់យីតាឧបាសកឧបាសិកាដល់ទៅសិល10ជាសិលរបស់ប្រសង់តែជាសាមណេរភិក្ខុអត់មានសិល10ទេណាកុំច្រឡំប្រសង់ដូចគ្នាតែសិលអត់ដូចគ្នាទេសាមណេរមានសិល10សម្រាប់ការគ្រប់គ្រងជីវិតខ្លួនមានសិល10សិក្ខាបទ10
តនកម្ម10នាសនង្កៈ10សិលនឹងសកាបត់នេះជាមួយគ្នាសកាបត់10តនកម្ម10នាសនង្កៈ10រួមត្រូវជា30អញ្ចឹងមានសខាបត់ដឹងបាណាបាណាសត្វមានជីវិតបាណៈសញ្ញតាសេចក្តីដឹងថាសត្វមានជីវិតវៈធកចិត្តតាំងចិត្តបងសម្លាប់ទេអ្នកមរណងសត្វស្លាប់ដោយព្យាយាមបាណាមានអង្គ4អញ្ចឹងតតដាច់អង្គហ្នឹងឈ្មោះថាដាច់នៅបាណាទី1បាណាសត្វមានជីវិតដឹងទេថាសត្វនឹងកំពុងតែមានជីវិតដឹងបាណៈសញ្ញតាសេចក្តីដឹងថាសត្វមានជីវិតដឹងឲ្យច្បាស់ទៅទៀតពិចារណាឃើញតែកំពុងតែដើរកំពុងតែរត់ដល់ទៅពេលវៈធកចិត្តតាំងដឹងតសັດក៏មានជីវិតទៅកដោដឹងតែកដោនឹងវាមានជីវិតទេណាវាស៊ីស្រូវយាយដេញវាយកដោនឹងទៅហ្មងបៃតាមគៀនជាងចេញពីជាងនេះចូលចឹងដេញដេញតាមវាយកដោងាប់បាត់ដល់បានវាយងាប់បាត់បានអូអញមានសល់លោកហើយស្មាតោស្មាតោស្មាតោហើយងាប់បាត់ហើយនឹងឃើញណាចេះអានេះណាបានប្រងថាបើដឹងឲ្យពិចារណាថាបាណាសត្វមានជីវិតបាណាសញ្ញតាសេចក្តីដឹងដឹងច្បាស់តសັດមានជីវិតវៈធកចិត្តតាំងចិត្តប៉ងចេញពីជាងមួយទៅជាងមួយឬអីមិនប៉ងទៅទៀតប្រាថ្នាទេអ្នកមរណានសັບស្លាប់សັບស្លាប់នេះតើជាសັບស្លាប់ទៅណានោះសັບស្លាប់ដោយព្យាយាមជាយាមមិនបើរត់ទៅឆ្វេងញោមទៅឆ្វេងបើរត់ទៅស្ដាំញោមស្ដាំអនុឈ្មោះថាបើវាវាយត្រូវហើយស្លាប់ហើយឈ្មោះថាស្លាប់ដោយព្យាយាមមិនចៃដន្យទេណាមិនដូចយើងជីជីកង់ឬក៏ជីឡានជីម៉ូតូទៅស្អាប់តែកិនកែបងាប់បាត់ប៉ុន្តែចិត្តអត់បានប៉ងទេអត់បានជាយាមវាចៃដន្យអានេះឈ្មោះថាមិនដាច់នៅបាណាទេមិនដូចយើងពេលខ្លះមុខខំហើយអាមោះមោះដឹងតមុខហើយប៉ុន្តែធ្វើមិនដឹងហើយធ្វើដៃវាយអាហ្នឹងដាក់ចោលបាច់ធ្វើមិនដឹងទេហើយធ្វើមើលមិនឃើញបាច់មើលឃើញទេធ្វើយកដៃវាយអូមុខហ្នឹងរបត់ដឹងហើយតើអាល្មោះហ្នឹងមុខតលតវាយទៅទោះបីជាមើលមិនឃើញក៏ឈ្មោះថាដាច់នៅបាណាដែរហ្នឹងឯងអញ្ចឹងសិល10សំដៅទៅលើសិលរបស់សាមណេរសិល4សំដៅទៅលើសិលរបស់ភិក្ខុផសិលរបស់ភិក្ខុចតុប្បារីសុទ្ធសិលអូអញ្ចឹងសិល4សំដៅសិលភិក្ខុមានសិល4សង្ខេយវត្ត75ច្រើនណាស់ញោមសម្រាប់ភិក្ខុសង្ឃអញ្ចឹងបាននៅរៀងរាល់ថ្ងៃឧបោសថប្រសង់សំដែងបាតិមោកនៅពេលដែលប្រសង់ជុលព្រះវិហារសំដែងបាតិមោកសភៅក្រាស់ណាស់ញោមហើយបងសភៅក្រាស់ហើយព្រះអង្គទៅសំដែងនៅបាតិមោកឲ្យចប់នៅសិភៅមួយក្បាលនោះលុះត្រាតែភិក្ខុសង្ឃអង្គណាស្ទាត់ជំនាញទៅព្រះអង្គសំដែងបានអញ្ចឹងចង់ចម្រើនពរញោមថាសិល5សិល8សិល10សិល4គឺជាសិលរបស់យើងទាំងអស់គ្នាចុះអានិសង្ឃរបស់សិលតើអ្នកសុំសិល5រក្សាសិល5បានអានិសង្ឃល្មិចបានប្រយោជន៍អីពីសិល5នេះនិយាយចេះទៅយល់ហើយអ្នករក្សាសិល8បានប្រយោជន៍អីពីសិល8ព្រះសម្មាសម្ពុទ្ធជាម្ចាស់សំដែងទុកថាបកគោលណាមានសិល5ល្អបរិសុទ្ធបរិបូររមែងលះលោកនេះតែកាន់លោកខាងមុខបានទៅដល់ទេវតាអ្នកតកោទីនោះអ្នកមានសិល5បរិបូរអ្នករក្សាសិល8រមែងលះលោកនេះតែកាន់លោកខាងមុខបានទៅដល់ព្រំមកញោមព្រំហ៎មែនស៊ីមរៀបទេណាញោមហ៎អូនៅលើនោះរូបព្រំអរូបពំអរូបព្រំនោះចឹងបានទៅដល់ព្រំនោះអ្នកដែលរក្សាសិល8បានល្អបរិសុទ្ធចឹងញាតិញោមខ្លះគាត់កាន់សិលប៉ុន្តែអត់តន់យល់ថាសិល5នឹងសុំសិល5រក្សាសិល5នឹងវាល្មិចហើយរក្សាសិល8ល្មិចរាល់ថ្ងៃជួនកាលញាតិញោមទៅរក្សាសិលទៅសមាធិសិលទៅតែសមាធិមិនមែនប៉ុន្តែអត្តន័យរបស់សិលល្មិចអត់ដឹងទេ
ហាមប៉ាណាប៉ាណាហាមទៅវិវត្តទេប៉ះមកដល់ផ្ទះតាមផ្លូវជួបពូមិនសូវវាយពូងាប់បាត់មិនតដល់ផ្ទះផងអូពូពូពូវាយពូងាប់ហើយភ្លេចតែសុំសិលប៉ាណាអត្តនីអត្តនីនឹងសមាធិសិលអត្តនីទីនីវេរមណីហ៊ានតែនិយាយអង្គុយក្បែរនឹងភ្លេចទូសំសូលួចតែកបៅបាត់បើនិយាយនោះទេមិននិយាយនេះថ្មីហើយនិយាយនិយាយសុខជាក់ទៅកាមេមុសាសុរាអីចឹងញោមណាអសុរានេះមួយទៀតនេះចង់លើកទៅនេះញោមខ្លះទៅការគេអត់ហ៊ានក្រេកទឹកស្វឹងទេព្រោះមានសិលតែចងដៃគេអស់ច្រើនណាស់50000 80000 100000ចឹងស្ដាយធ្វើម៉េចយកអសរាដាក់ផ្ញើទុកឲ្យកូននេះអាហ្នឹងក៏ដាច់ដែរអាហ្នឹងក៏ដាច់ដែរកុំដាក់ឲ្យកូនកុំផ្ញើណាមិនស្រវឹងតែខ្លួនឯងហើយឲ្យអ្នកដតីស្រវឹងដោយសារយើងនេះឃើញឯងព្រះអង្គហាមថាធ្វើដោយខ្លួនឯងឬប្រើអ្នកដតីចឹងស្រវឹងដោយខ្លួនឯងឬឲ្យអ្នកដតីស្រវឹងដោយសារយើងក៏ឈ្មោះថាដាច់ដែរកុំឲ្យពេលខ្លះកូនមកលេងផ្ទះចូលឆ្នាំចឹងកូនមកលេងផ្ទះអូនោះឯងមើលបើក្នុងទូទៅម៉ែទុកស្អីឲ្យតាប៉ិដឹងខ្លួនឯងថាអាហ្នឹងសិនតែស្អីឲ្យទៀតនិយាយនោះនិយាយនោះទេណាយល់មិននិយាយនេះនេះទេអញ្ចឹងហើយសួរតាដាច់ទេដាច់ទោះបីមិនក្រេបដោយខ្លួនឯងតែយកទុកដើម្បីឲ្យគេស្រវឹងដោយសារយើងក៏ឈ្មោះតាដាច់នៅសុរាមេរយៈនេះដែរណាញោមណាអនុមោទនីណាអញ្ចឹងសិល5សិល8ប្រមាណប៉ុណ្ណេះឥឡូវចូលមកដល់បុណ្យយើងវិញឥឡូវតែសិលហ្នឹងដល់ម៉ោងឥឡូវជិតដល់ម៉ោងហើយណាពោះពធទេសនាសំដែងប្រមាណជា48នាទីហើយហើយបន្តទេសនាអាត្មាភាពសំដែង1ម៉ោងដើម្បីចាក់ផ្សាយក្នុង YouTube ផងហើយផ្សាយទៅក្នុងវិទ្យុផងអញ្ចឹងសំលេងបន្តហ្នឹងប្រមាណកំណត់ប៉ុណ្ណឹងដើម្បីងាយស្រួល1ម៉ោងគេផ្ដាច់ហើយអញ្ចឹងលើកប៉ុណ្ណឹងក៏កាត់ចេញដដែលអញ្ចឹងក៏ញោមញាតិជពុទ្ធបរិស័ទខ្លះហ្នឹងគាត់បានស្ដាប់បន្តច្រើនទៅតាមរយៈ YouTubeដឹកគុណអីហ្នឹងណាពេលខ្លះទៅមែនតែនទៅញោមស្គាល់អាត្មាអាត្មាអត់ស្គាល់ញោមនឹងឯងរាល់ថ្ងៃហ្នឹងទៅទេសនាបាត់ទៅថើដឹកគុណកៅសវណ្ណរាអាត្មាចេះមិនសូវហ៊ានងាកនោះញោមខ្លាចតែងាកទៅមិនមែនញោមចាស់បែបញោមក្មេងគេថាលោកអីទៀតតែឃើញដែរអញ្ចឹងបាទសំមិនឃើញមិនសូវហ៊ានងាកទេញោមអើយចេះតែមុនឮពេលខ្លះទៅធ្វើមិនលឿនខ្លាចមិនហ៊ានងាកមើលប្រមាណទេហើយអ្នកខ្លះគាត់មិនដឹងទៅលឺគេហៅណាដល់លោកងាកទៅគេថាលោកនោមើលគេហ៎អញ្ចឹងញោមហ៎ចាំពេលខ្លះពិបាកដែរណាប្រសងហ្នឹងដល់មែនតែនទៅហៅងាកថាលោកទៅនោះហៅងាកគេថាលោករឹកនេះខុសរហូតត្បងលោកអត់មានត្រូវបន្តិចទេណោះអញ្ចឹងអីបានប្រហែលថ្ងៃហ្នឹងរៀបចំសង្ក្រានរៀបចំសង្ក្រាននៅវត្តហើយអាត្មាមានក្រុមបងបងក៏ជួយចាត់ចែងនៅក្នុងនឹងជាប្រធាននឹងរៀបវៃក្អមរៀបអីចឹងណាហើយដល់ញោមម្នាក់នោះក៏ថាសំបីតវៃក្អមក៏លំអៀងដែរថាចឹងហើយដល់ពេលគ្នានោះអ្នកស្គាល់សំវៃមកឲ្យវៃគេថាចេះចុះដល់ពេលឲ្យវៃគេថាលំអៀងបាក់ពួកហីវាពិបាកដែរបានថាថាធ្វើម៉េចឥឡូវតាមតណ្ហាទៅអ្នកណាថាគាត់ថាហើយបើសិនមកឲ្យនៅខាងអន់ចិត្តហៅលេងលឺទៅផ្ទះវិញលេងមើលមុខគ្នាឥឡូវហ៎និយាយចឹងណាចាំបានថាតាមតណ្ហារឿងខ្លះរឿងល្អនឹងអាក្រក់ដូចមនុស្សយើងសពថ្ងៃចឹងសំបីតែធ្វើបុណ្យពេលខ្លះយើងអ្នកធ្វើបុណ្យទេយើងអ្នកដឹងគុណទេយើងអ្នកកតញ្ញូទេតែគេអត់សប្បាយចិត្តជាមួយយើងធ្វើបុណ្យទេ
អ្នកវាអញ្ចឹងសួរថាប៉ុននឹងវាបាបឬថាអត់ទេវាជាប៉ុនទេតើចុះហេតុអីបានតែគេមិនសប្បាយចិត្តពីព្រោះថាគេនោះមិនមានចិត្តជាប៉ុនដូចយើងណាមិនមានចិត្តជាប៉ុនដូចយើងអញ្ចឹងបានថ្ងៃនេះញោមញាតម្ចាស់ដើមទានប្រធានប៉ុនថ្មសំដែងពីខាងដើមមុនចូលសិលសំដែងអំពីការបរបោ5យ៉ាងណាការបរបោ5យ៉ាងបានសម្ដៅទៅលើសទ្ធាសម្បទាសីលៈសម្បទាដល់ទី3សតសម្បទាសេចក្តីបរបោចេញអំពីការស្ដាប់ការស្ដាប់ពធរបស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយអានិសង្ឃរបស់ធម៌ព្រះអង្គលោកសម្ដែងថាស្ដាប់ព្រះធម៌រមែងទទួលបាននៅបញ្ញាបើកាលណាពធទទួលបាននៅបញ្ញាលុះត្រាតែបរិស័ទស្ដាប់ពធដោយសេចក្តីព្យាយាមដោយសេចក្តីយកចិត្តទុកដាក់ពិចារណានៅខ្លឹមសារធម៌ទាំងឡាយទាំងពួងទៅបាននៅបញ្ញាដោយហើយទៅញោមញាតបរិស័ទច្រើនកលែងអាត្មាក៏ច្រើនតែទេថាអ្នកមកស្ដាប់ធម៌បរិស័ទអ្នកស្ដាប់ធម៌ច្រើនតែយល់ច្រឡំថាស្ដាប់ធម៌បានបុណ្យអ្នកច្រើនតែយល់ច្រឡំអញ្ចឹងដឹងឲ្យយាយយើងមកអញ្ចឹងដែរទេណោះគេសួរទៅស្ដាប់ធម៌ទៅអញទៅស្ដាប់ធម៌យកបុណ្យណាចេះថាតាមពិតទៅស្ដាប់ធម៌អត់បានបុណ្យទេតែបានបញ្ញាណាញោមណានិយាយទៅណាហេអញតែដាំស្វាយប្រាប់គេថាអញ្ចឹងអញតែដាំស្វាយប៉ុន្តែពេលកាន់កាន់អីទៅកាន់ខ្នោព្រោះឲ្យតែដាំឲ្យចេញស្វាយហ្នឹងគេខ្នោឯងមកមកស្ដាប់ធោះអានិសងគឺបញ្ញាដល់ប្រាប់គេថាប៉ុនមកស្ដាប់យកប៉ុនអត់បានប៉ុនទេណាស្ដាប់ធោះគឺបានបញ្ញាបានប៉ុនគឺធ្វើទៀនទើបបានប៉ុនចុះនេះគេធម្មទៀនទេគុណណែឆ្ងល់អញ្ចឹងទៀតឥឡូវឥឡូវតែនឹងទៀតមកចូលឡនហ្នឹងហើយថាធម្មទៀនអ្នកឲ្យនៅពធរទេសនាអ្នកបូជាពធរទេសនាអ្នកស្ដាប់នៅពធរទេសនាអ្នកដែលមុនប្រសងឲ្យលោកជីលោកតាបានស្ដាប់នៅពធរទេសនាឈ្មោះថាឲ្យនៅធម្មទៀនធម្មទៀនរមែងឈ្នះអស់ទៀនទាំងពួងតែនេះជាធម្មទៀននាំឲ្យកើតបញ្ញាឈ្នះអស់បញ្ញាទាំងពួងតែបើចង់បាននៅបុណ្យធ្វើទៀនអីខ្លះលោកថាឲ្យខ្លួននឹងជាទៀនមានអីថ្វាយខ្លួនចូលសមាទានសិល1ទី2ឲ្យខ្លួនឯងជាអ្នកមិនរវល់ក្នុងការចង់បានទ្រព្យគេអ្នកថ្វាយខ្លួនចូលហើយឥឡូវឈ្មោះថាជាបកុលល្អបានសាងបុណ្យដល់ហើយទៅបុណ្យនៅក្នុងទីនេះព្រះអង្គសំដែងសំដៅទៅលើកាយវាចាចិត្តចេតនាជាតួបុណ្យនេះលោកសំដែងថាចេតនាជាតួបុណ្យចេតនាមានអីខ្លះពពកមញ្ញៈអបរាបរៈពពកចេតនាចេតនាខាងដើមមញ្ញៈចេតនាចេតនាជាខាងដើមអបរាបរៈចេតនាចេតនាជាខាងចុងបរិស័ទណាមានចេតនា3ប្រកបទៅដោយអង្គនៅកាយវាចាចិត្តនេះឈ្មោះថាជាបកុលបានសាងបុណ្យបុណ្យជាភាសាសំស្ក្រឹតភាសាបាលីតបញ្ញៈខ្មែរថាចេតនាការញ៉ាំងកាយវាចាចិត្តឲ្យស្អាតការជំរះកាយវាចាចិត្តឲ្យស្អាតឈ្មោះថាបុណ្យឃើញទេជំរះកាយវាចាចិត្តនោះឯងជាតួបុណ្យណាស់ញោមអ្ហាមែនស្ដាប់ធម៌អង្គុយស្ដាប់ធម៌បានបុណ្យទេគឺបានបញ្ញាតែមុនហ្នឹងគឺលោកឲ្យជំរះកាយវាចាចិត្តដើម្បីជំរះកាយឲ្យស្អាតវាចាឲ្យស្អាតចិត្តឲ្យស្អាតត្រូវធ្វើម៉េចត្រូវម៉េចញោមជំរះកាយស្អាតមួយទឹកហ៎មួយទឹកតែអានេះវាជាការជំរះរបស់បុធុជនតែចំពោះព្រះអរិយបុគ្គលទាំងឡាយការជំរះកាយធ្វើកាយឲ្យស្អាតដោយការមានសិលហងៃយើងអត់សិលព្រះអង្គឈ្មោះថាបលៈហើយណាសម្រាប់សัตว์កាយអត់ស្អាតទេលួចទ្របគេកាយអត់ស្អាតទេតើបើលួចទ្របគេសួរតែចិត្តស្អាតទេពួតតែចិត្តដែលវាចង់នោះឯងបានតែលួចនោះ
នេះអាចិតដែលចង់លួចហើយបានហើយតើអីទៀតមុសាព្រះអង្គហាមនេះពាក្យសម្ដីនេះវាចាឲ្យស្អាតថាហាមនិយាយពាក្យរយរីហាមនិយាយពាក្យកុហកហាមនិយាយពាក្យអួតអាងដែលជាពាក្យឥតប្រប្រយោជន៍អញ្ចឹងត្រូវតែមានសិលនេះឈ្មោះថាស្អាតដោយកាយដោយវាចាដោយចិត្តចេតនាត្រូវព្រមទៅដោយកាយវាចាចិត្តទាំង3នេះឈ្មោះថាជាបកុលបានបង្កើតបុណ្យវាស្អាតហើយតែដើម្បីបានអានិសង្ឃនោះត្រូវធ្វើម៉េចយកកាយនឹងទៅធ្វើទានឲ្យចៃវរៈបានរកល្អឲ្យបិណ្ឌបាតបានកម្លាំងខ្លាំងឲ្យសេនាសនៈបានទីដេកទីល្អទីនៅដ៏ល្អប្រសើរឲ្យគលានភេសជ្ជៈបច្ច័យរមែងជាអ្នកមិនមានរោគអញ្ចឹងវាកើតឡើងពីកាយស្អាតទៅធ្វើទានដល់ទៅធ្វើទានបានត្រឹមត្រូវទៅតាមព្រះវិន័យបរិបូរទៅកើតជាបុណ្យរបស់យើងដោយការស្អាតកាយវិចារចិត្តតែការស្ដាប់ព្រះធម៌នេះបានបញ្ញាណាញោមណាអនុមោទនីណាឥឡូវបុណ្យតេខេណានុបទានគម្រប់100ថ្ងៃបុណ្យតេខេណានុបទានគម្រប់100ថ្ងៃដើម្បីឲ្យបានអានិសង្ឃបុណ្យទៅដល់អ្នកស្លាប់ត្រូវប្រកបទៅដោយកិច្ច2ហេតុ3ទី1អចិន្នកិច្ចទី2ឧទ្ទិសកិច្ចនេះជាកិច្ច2អចិន្នកិច្ចសំដៅទៅលើការធ្វើដោយផ្ទាល់ដៃសមាទានសិលត្រូវចូលសមាទានសិលវេចង្ហាន់ត្រូវចូលវេចង្ហាន់ប្រគេនចង្ហាន់ចំពោះព្រះសង្ឃត្រូវចូលប្រគេនស្ដាប់ព្រះធម៌ទេសនាត្រូវចូលស្ដាប់ដោយមិនចង្អុលបង្ហាញរំពឹងទៅលើប្តីរំពឹងទៅលើប្រពន្ធកាលច្រើនណាញោមប្រពន្ធហ្នឹងនិគុណប្រពន្ធខ្ញុំកណាទៅដូចតែគ្នាទេប្តីហើយនឹងប្រពន្ធមួយណាទៅក៏បានដែរប៉ុន្តែប៉ិតភ្លេចថាអចិន្នកិច្ចត្រូវធ្វើដោយផ្ទាល់ដៃអត់មានប្រពន្ធខ្ញុំកណាទេបើប្រពន្ធធ្វើប្រពន្ធអ្នកបានអាត្មាច្រើនតែទេសនាបញ្យលញោមជ្រឿយរឿយថាប្តីនិងប្រពន្ធនេះគឺជាគូជីវិតដែលបង្កើតជីវិតជាមួយគ្នារកទ្រព្យសម្បត្តិជាមួយគ្នាមានចោះអេតាសិវិលជាមួយគ្នាថាជាប្តីប្រពន្ធបើប្រពន្ធរកប្រាក់បានប្រពន្ធរកទ្រព្យបានប្តីរកមុខរបររកមុខចំនួនបានជាប្រាក់អញ្ចឹងមុខរបរក្តីប្រាក់ចំណូលក្តីមុខចំនួនក្តីគឺជារបស់រួមរកប្រាក់បានមកលុយប្តីក៏ដូចលុយប្រពន្ធលុយប្រពន្ធក៏ដូចលុយប្តីព្រោះមានអេតាសិវិលថានេះគឺជាគូជីវិតអាពាហ៍ពិពាហ៍ជាមួយគ្នាតែធ្វើបុណ្យនេះអត់មានចុះអេតាសិវិលទេបើប្រពន្ធធ្វើប្រពន្ធអ្នកបានប្តីធ្វើប្តីអ្នកបានអត់រោគឡំគ្នាទេណាញោមណាព្រះអង្គសំដែងថាអត្តាហេអត្តណោនិយថោខ្លួនទីពឹងខ្លួនមែនព្រះអង្គសំដែងថាប្តីពឹងប្រពន្ធបានប្រពន្ធពឹងប្តីបានព្រះអង្គអត់សំដែងអញ្ចឹងថាខ្លួនជាទីពឹងរបស់ខ្លួនឯងបើប្រពន្ធអ្នកធ្វើគ្រប់កិច្ចទាំងអស់អចិន្នកិច្ចទាំងឡាយបានធ្វើរួចហើយឧទ្ទិសកិច្ចអាចឧទ្ទិសទៅដល់អ្នកស្លាប់បានតែបើយើងអត់បានធ្វើស្ដាប់លោកសុទ្ធមុនអត់បានស្ដាប់សព្ទប្រសងចម្រើនព្រះលោកឲ្យប្រសងតែមួយចម្រើនព្រះបរិញ្ញក៏អត់បានវេចង្ហាន់អត់ចូលវេប្រគេនអត់ចូលប្រគេនស្ដាប់បទទេសនាអត់ចូលតាំងអត់ទើអូយម៉ែហើយអីហើយអមឲ្យទទួលបុណ្យកុសលអំពីខ្ញុំផងមានអ្នកម្ដាយរបស់ខ្ញុំជាសរឿនសុំទទួលអានិសង្ឃបុណ្យពីខ្ញុំផងតែអត់ទើរបៀបម៉េចបើអត់បានធ្វើផងនឹងបងសុទ្ធមុនមិនបានសុទ្ធមុនផងលោកទេសនាបានស្ដាប់ធម៌ផងប្រគេនយ៉ាងហ្នឹងបានប្រគេនវាយ៉ាងហ្នឹងបានប្រគេនតើអត់ទឹះអីឲ្យប្រៀប3ឧទាហរណ៍បើយើងចង់ផ្ញើសម្ពុតខោអាវកាត់អាវបកសម្ពុតហូលពីពេញរួចណាតែចង់ផ្ញើមកឲ្យម៉ែចង់ផ្ញើតែមិនព្រមដើម្បីស្រាវជ្រាវក្រុមហ៊ុនបញ្ញាទេឥឡូវគួរតែផ្ញើទៅតាមក្រុមហ៊ុនវរៈមុនធម្មឬក៏ផ្ញើទៅតាមស្អីគេនោះដឹងស្អីទេអាមួយទៀតនោះអូឥឡូវគួរផ្ញើតាមនងអត់
យើងអត់បានទៅផ្ញើទេគ្រាន់តែកាត់កៅអៅហើយទុកខ្លួនយើងឲ្យកៅអៅនឹងខ្ញុំឲ្យបានដល់ម៉ែខ្ញុំផងកៅអៅនឹងឲ្យបានល្មិចមិននៅខ្លួនយើងនឹងដូចគ្នាជាមួយនឹងការធ្វើបុណ្យបើមិនស្ដាប់ធម៌បើមិនសមាធិសិលបើមិនចូលប្រគេនបើមិនចូលវេដោយផ្ទាល់ដៃវានៅត្រឹមតែខ្លួនយើងអ្នកធ្វើហើយតើឲ្យបានដល់របៀបណាគឺអត់បានដល់ទេលុះត្រាតែអត់ទឹះណាអញ្ចឹងត្រូវធ្វើប្រកបតដោយហេតុ3យ៉ាងដូចវិញអញ្ចឹងណាវិញដើម្បីវេបានត្រូវប្រកបតដោយហេតុ3យ៉ាងបានវេទៅបានទី1ធ្វើបុណ្យទៅស្គាល់បដិគិហាកៈគឺប្រសង់សិនវិញមុននឹងចង់វេត្រូវស្គាល់ភ្នាក់ងារវិញសិនណែវិញអញ្ចឹងទី2លោកឲ្យស្គាល់នៅរាល់បុញ្ញកុសលដែលបានធ្វើរួចហើយអត់ទឹះអ្នកធ្វើរួចហើយនឹងអត់ទឹះឲ្យចំឈ្មោះអ្នកដែលស្លាប់ទៅឲ្យចំឈ្មោះមិនអាចហៅថាម៉ែមិនអាចហៅថាបងមិនអាចហៅថាមីងមិនអាចហៅថាប្អូនបានទេទៅជាបងក្តីទៅជាកូនក្តីទៅជាប្អូនក្តីមិនអាចថឹងប៉ុនខ្ញុំបានធ្វើប្រមាណឲ្យបានដល់ប្អូនខ្ញុំផងអត់បានដល់ទេឲ្យបានដល់ម៉ែខ្ញុំផងអត់បានដល់ទេពីព្រោះអ្វីនេះជាបញ្ញាមិនមែនយើងហៅទៅស្រាប់ថាឲ្យប៉ុននឹងបានទៅដល់ម្ដាយខ្ញុំផងតែអាចចេញពីមាត់វាហោះទៅស្ទុយទៅតែធ្លាក់ចូលក្នុងពលឹងភ្លុកមែនអញ្ចឹងដូចក្នុងរឿងឯណាញោមអត់ទេបញ្ញាដែលយើងធ្វើទីនេះដែលយើងធ្វើទីនេះពុទ្ធប្រសងត្រូវតែអត់ទើចំឈ្មោះដូចគ្នាយើងដាក់វិញទី2មុននឹងយើងស្គាល់ភ្នាក់ងារឲ្យដាក់លេខទូរស័ព្ទឥឡូវខ្ញុំផ្ញើតែលេខនេះលេខនេះលេខនេះណែប្រាប់គេទី3ឯនោះគេបានទទួលណែទី3ហ្នឹងនៅក្នុងកិច្ចរបស់យើងហ្នឹងគឺដែលពេលដែលយើងបានអត់ទើហើយអ្នកដែលបានស្លាប់លះលោកនេះតែកាន់លោកខាងមុខគាត់អនុមោទនាទទួលបុណ្យពីយើងត្រេកអរទទួលពីយើងនោះឈ្មោះថាអានិសង្ឃតក្ខិណានុបទានបរមោនេះវិញហ្នឹងយើងដាក់លេខកូដទៅហើយនោះគេចាំតែទទួលទៅនោះឈ្មោះថាពេញលិញបរិបូរនេះវាដូចគ្នាអញ្ចឹងណាខ្ញុំណាអញ្ចឹងបានក៏3កិច្ច2ហេតុ3ត្រូវតែធ្វើដោយផ្ទាល់ដៃមិនរំពឹងទៅលើប្តីឬប្រពន្ធឡើយណាខ្ញុំណាអនុមោទនាហ្នឹងហើយឥឡូវបទធរទេសនាប្រហែលជា1ម៉ោងជាងហើយប៉ុណ្្នឹងណាខ្ញុំណោះចុកដៃចុកជើងហើយអង្គុយស្ដាប់លោកទេយូយោមខ្លះមិនសូវបត់ជើងទេធ្លាប់តែទាំងពេនភ្នែនយោមខ្លះធ្លាប់តែអង្គុយចោមហោងហើយយោមខ្លះធ្លាប់តែអង្គុយចែកគ្នាប្រឈរចង្គង់ចែកហើយដល់ពេលមកស្ដាប់លោកទេបត់ជើងយូរអត់បានណាតាមពិតបធរទេសនាអង្គុយមិនមែនតើតបត់ជើងទេលោកថាបើសិនជាអ្នកណាមានជំងឺអង្គុយបត់ជើងបានអានឹងពេនទៅបើពេនបានសដោកទៅបើសដោកមិនបានចោងហោងទៅបើចោងហោងមិនបានដេកទៅនោះដូចញោមថានោះតែបើដេកឆៃមិនបានទៀតធ្វើមិនធ្វើទៅអត់អីទេឲ្យតែចេញអំពីសេចក្តីគោរពនៅបធរនឹងកុំឲ្យតែអីលោកថាអញចង់ពេនភ្នែកមកអញពេនមកអញប៉ណេះដែរហាអានេះអត់មានបានទេអានេះប្រមាទហើយមិនមែនក្តីគោរពទេញោមខ្លាំងឃើញណៃឬលោកថាទេសនាទៅដុកជើងក្បាលលេងមកផ្ទះទៅដុកគាត់ទាំងអស់ស្ដាប់ធម៌ទេសនាមិនកើតអត់កើតទេអានោះលោកត្រែតែមានជំងឺសំបីប្រសង់ដូចគ្នាប្រសង់នៅពេលដែលនិមົນកោចោបានបានញោមឃើញឥឡូវប្រសង់ច្រើនតែពាក់តណប់ជើងអត់ដោះតណប់ជើងដូចមុននេះតែញោមចាំថាហេតុអីបានប្រសង់ពាក់តណប់ជើងក្រែងព្រះពុទ្ធហាមមិនឲ្យព្រះសង្ឃពាក់តណប់ជើងមែនទេថាហាមប៉ុន្តែព្រះសម្មាសម្ពុទ្ធអនុញ្ញាតដល់ភិក្ខុសង្ឃអង្គណាដែលមានជំងឺអាចពាក់បាន
ចឹងយើងរាល់ថ្ងៃមានជំងឺនេះសិតតែខ្នោះជាតិយំចេញមកក្តៅចង់ចង់ឲ្យលួយចឹងមានជំងឺពាក់បានចឹងបានព្រះអង្គមុនចេញពីវត្តមកលោកមិនទាន់សោកស្បែកជើងអីមិនទាន់សោកតំណប់ជើងភ្លាមទេនិមន្តដើរសិនជន់គ្រោះជន់អីឈឺជើងពាក់ភ្លឹបមានអីមានជំងឺអីតើព្រះអង្គអ្នកជំងឺអាហ្នឹងលោកពាក់បានដូចយើងឥឡូវខ្នល់ជាតិយោមហើយជាពិសេសព្រះអង្គសាមណេរតូចតូចស្បែកនៅខ្ចីខ្ចីមិនទាន់បានក្រិនស្បែកអីណាឲ្យនិមន្តដោះស្បែកជើងបិណ្ឌបាត់ក្តៅណាស់អូអញ្ចឹងលោកពាក់មិនទាស់ខុសអីទេលោកពាក់មិនទាស់ខុសអីទេប៉ិនបើសិនជាញាតិយោមតានិគុណបើសិនជាលោកនិមន្តកោចោបិណ្ឌបាត់ពាក់ត្រឡប់ជើងបានអញ្ចឹងខ្ញុំកណាក៏ពាក់បានដូចគ្នាអញ្ចឹងអត់ថាអត់ទេហេតុអីសេនាសនៈព្រះសម្មាសម្ពុទ្ធសម្ដែងថាបើកាលណាបរិស័ទជាឧបាសកឧបាសិកាត្រូវមានសេនាសនៈទីដេកដើរឈរអង្គុយទៀបជាងប្រសង់ទៀបជាងញាតិញោមអាត្មាច្រើនតែឃើញរាប់បាតប្រសង់ពេលជុំបិណ្ឌនៅវត្តគាត់គេប្រាប់ថាប្រកាសអាចារ្យប្រកាសថាឲ្យដោះស្បែកជើងឲ្យដោះតណប់ជើងគាត់ដោះប៉ះនេះជន់លឿននឹងតែតាំងតាមប៉ិតអារឿងដោះមិនដោះវាអត់សំខាន់ទេអ្វីដែលសំខាន់ទីសេនាសនៈខ្ពស់ជាងប្រសង់គេកុំឲ្យខ្ពស់ជាងនឹងទេតើបានឲ្យដោះចេញឲ្យសារវាខ្ពស់ជាងប្រសង់នឹងមុនដោះតណប់ជើងដោះយើងលើតណប់ជើងមិនខ្ពស់ជាងប្រសង់អញ្ចឹងមិនគោរពនៅទីនទាំងឡាយរបស់យើងឯងបានបងលោកឲ្យបើសិនជាមានជំងឺពាក់ចោះហើយញោមបើសិនជាមានជំងឺដែរពាក់ចោះអត់ខុសទេបើសិននេះនិគុណពាក់តណប់ជើងកាលណាមកដាក់បាតប្រសង់កណាមានជំងឺខ្ញុំកណាមានជំងឺដែរអត់បានទេនេះគាត់ថាពាក់បានវាមិនទាស់ទេពីព្រោះទៀនទាំងឡាយវាចេញអំពីសេចក្តីគោរពរបស់ខ្លួនឯងហើយខ្ញុំណាស់អនុមោទនីហ្នឹងឯងអញ្ចឹងបច្ចៈប្រហែលប៉ុណ្ណេះពីព្រោះបធរទេសនាដែលខ្ញុំកណាអាត្មាភាពសំដែងគឺចង់ឲ្យញាតិញោមបានយល់អញ្ចឹងប្រើការសំដែងបធរទេសនាបញ្យល់ច្រើនបើគ្រាន់តែទេសទៅបិទភ្នែកទេសនាក៏បានដែរញោមបិទភ្នែកហើយទេសនាចប់បាត់ប៉ុន្តែញោមអ្នកស្ដាប់ថយយល់ទេអត់យល់ដល់តែបន្តទេសនាស្ដាប់ទាំងមិនយល់អស់ពេល1ម៉ោង1ម៉ោងកន្លះកន្លះម៉ោងទាំងដែរមិនយល់នោះឈ្មោះថាការស្ដាប់ធម៌មិនបានកាលណាដែលស្ដាប់ធម៌ទាំងមិនយល់ឈ្មោះថាមិនបាននៅអានិសង្ឃគឺបញ្ញានោះឡើយអញ្ចឹងបញ្ញាដែលអាចសម្រេចបានសត្តមយៈបញ្ញាបញ្ញាកើតឡើងអំពីការស្ដាប់នេះឯងណាញោមណាអនុមោទនីចឹងប៉ុណ្ណឹងទៅចោបធរទេសនាដែលខ្ញុំក៏ដាអាត្មាភាពបានសំដែងប្រមាណប៉ុណ្ណេះក៏សន្និមត់ថាបញ្ចប់ក៏ប៉ុន្តែមុននឹងបញ្ចប់ក៏សូមប្រមែប្រមុំពួតផ្ដុំប្រមូលនៅពញ្ញនិធិពញ្ញរិស័យដែលកើតឡើងអំពីប្រសាទោមនោសញ្ចេតនាសិក្រីជ្រះថ្លារបស់ម្ចាស់ដើមទានប្រធានបុណ្យឬក៏ម្ចាស់បុណ្យគាត់ដាក់បច្ច័យ4ទៀតតិចចង់ស្ដាប់ពីបច្ច័យ4ទៀតហ្នឹងនឹងឯងពូអាត្មាតិចខ្លាចតាំងនេះគុណទេតែ100ថ្ងៃចុះបច្ច័យ4ខ្ញុំកណាហើយបាត់ទៅណាចោចង់សួរអញ្ចឹងត្រូវហើយអញ្ចឹងនោះហ្នឹងប៊ីចប់ហើយមិញហ្នឹងប៊ីហើយឥឡូវថែមបច្ច័យ4ឲ្យតិចចុះនេះសាក់ថែមមកឲ្យទៀតណាអញ្ចឹងបច្ច័យ4ធ្វើឲ្យអ្នកណាញោមឲ្យញោមមកអូឥឡូវនឹងធ្វើជូនញោមណោះនឹងឯងពួកអាត្មាអត់ឃើញដាក់ឈ្មោះក្នុងនេះឃើញតែឧបាសកាជាសរឿនដែលស្លាប់អញ្ចឹងបច្ច័យ4អត់ដាក់ឈ្មោះហ្នឹងដល់អញ្ចឹងអាត្មាគាត់ថាប្រហែលជាធ្វើឲ្យអ្នកស្លាប់ហើយយ៉ាងហ្នឹងហើយតាប៉ិតធ្វើឲ្យអ្នករស់ទេនឹងឯងអញ្ចឹងឥឡូវទេពីបច្ច័យ4តិចចុះ
តាក់ទងជាមួយនឹងបច្ច័យ4បច្ច័យវាមាន4ដែលញញោមជាទូទៅសម្គាល់លើសង្ឃប្រសង4អង្គគេធ្វើបច្ច័យ4ប្រសង5អង្គគេហែសពនេះប្រសង2អង្គគេធ្វើសង្ឃទានគេធ្វើនេះធ្វើនោះ1អង្គ2អង្គ3អង្គ4អង្គ5អង្គចឹងទៅតែតាមពិតរឿងបុណ្យទាំងអស់មិនសម្គាល់លើសង្ឃទេបច្ច័យ4 1អង្គក៏បាន2អង្គក៏បាន3អង្គ4អង្គ5អង្គ6អង្គ7អង្គ10អង្គ100អង្គក៏បច្ច័យ4បានដែរពីព្រោះពាក្យថាបច្ច័យសំដៅទៅលើគ្រឿងអាស្រ័យពាក្យថាគ្រឿងអាស្រ័យគ្រឿងណាដែលត្រត្រង់ជីវិតឲ្យរស់នៅប្រកបដោយសុខត្រឹមត្រូវទៅតាមព្រះវិន័យមាន4មានអីខ្លះជ័យវរៈ1បណ្ឌបាត2សេនាសនៈ3កលានភេសជ្ជៈ4នេះបច្ច័យ4នឹងសំដៅទៅលើគ្រឿងដែលយើងត្រូវរៀបប្រគេនដល់សង្ឃទើបឲ្យឈ្មោះថាបច្ច័យ4តែបើប្រសង4អង្គយើងរៀបបានតែ2មុខខ្វះ2មុខមិនមែនជាបច្ច័យ4ទេអញ្ចឹងត្រូវតែមានរណ្ដាប់គ្រប់4មុខនេះឯងញោមហើយ4មុខនេះទៀតសោតជ័យវរៈមានតែ1មិនបាច់4ក៏បានដែរបើសិនជាបរិស័ទខ្វះធនធានបណ្ឌបាតប្រសង4អង្គមានតែបាត1ក៏បានដែរស្រាក់1ក៏បានដែរបើសិនជាបរិស័ទខ្វះធនធានអញ្ចឹងមិនតតែ4តតែបាត4ស្រាក់4ចពោ4បឡុង4អាចារ្យ4អី4តែមែនទេពាក្យតបច្ច័យគឺគ្រឿងអាស្រ័យឲ្យគ្រប់4មុខតែក្នុង1មុខ1ក៏បានដែរបើយើងខ្វះធនធានតែបើញោមមានធនធានគ្រប់គ្រាន់នៅក្នុងការធ្វើបើគេន4អង្គឲ្យគ្រប់ទាំង4អង្គក៏ល្អដែរព្រោះបានគ្រប់ព្រះអង្គបាទញោមប្រគេនតែមួយអញ្ចឹងបានតែមកព្រះអង្គទេចពោលោកប្រើបានមួយអង្គចុះ3អង្គទៀតបានឲ្យស្លៀកតោះតកឋិននោះបានគេប្រគេនហូកឋិនមួយឆ្នាំមកញោមមកអញ្ចឹងមួយឆ្នាំបានមកកំភ្លេទេអត់មានបានច្រើនទេញោមហែទៅប្រមាណដូចគុណ30ត្រៃវត្តខ្លះលោកដល់100អង្គឲ្យ30ត្រៃចែកនឹងគ្រប់អង្គផងហ្នឹងអញ្ចឹងដល់ទៅពេលញោមធ្វើបច្ច័យ4ព្រះអង្គខ្លះលោកត្រេកអរដែរបានគេមុនបច្ច័យ4បានចពោប្រើតែតែម្ដងគេប្រគេនមួយអង្គ3អង្គទៀតអត់តដែលប្រើអាចារ្យតដែលពួកប្រសង់លោកអនុញ្ញាតឲ្យមានតែ3សម្រាប់ទេវិន័យណាញោមណាអាត្មាប្រើតែ2ទេកាលពីមុនបច្ច័យអធិការលោកអនុញ្ញាតឲ្យប្រើតែ2ទេអញ្ចឹងចីវរតែ2កភ្លេទេញាតញោមគិតមើល2កភ្លេដែលប្រសង់ប្រើរាល់ថ្ងៃហ្នឹងមួយណាត្រូវប្រើសម្រាប់ធ្វើកិច្ចការងារក្នុងវត្តមួយណាសម្រាប់ត្រូវទៅបុណ្យទៅទានញាតញោមបរិស័ទដូចញាតញោមទៅវត្តនោះស្លៀកអាសពុតពណ៌បៃតងទាំងទៅពុតហូលនឹងទៅអាវប៉ទៅដល់ពេលទៅការគេនេះអាឆែកដល់កលៀនអញ្ចឹងទៅខ្ញុំនោះរួចអាអាវនឹងម៉ូតកាភេម៉ូតសារកាម៉ូតអីកតុយកងោកអីណាតែលោកអត់មានទេកាគាត់នឹងបច្ច័យ4គាត់នឹងហែសពគាត់នឹងគ្មានអាឆែកគ្មានអាម៉ូតអីដូចគេទេអញ្ចឹងបានតែ2ទេញោមហើយដែលប្រើប្រាស់ចឹងអត់ដូចញាតញោមទេអញ្ចឹងមួយឆ្នាំក្រោយទៅបានទៀតអញ្ចឹងបើប្រសង់វត្តនោះរៀងតិចបរិស័ទហែចូលច្រើនប្រសង់បច្ច័យអតិកាអាចចាត់ចែងទៅគ្រប់អង្គអាចបានមួយអង្គពីរកភ្លេអញ្ចឹងទៅតែបើសិនជាតិចអត់គ្រប់អញ្ចឹងបានមួយកភ្លេនោះមួយឆ្នាំបានមួយកភ្លេនោះប្រើទៅប្រើបោកប្រើបោកអញ្ចឹងទៅព្រោះប្រសង់ណាអត់ដូចញាតញោមទេណាអញ្ចឹងបានជ័យវរៈបច្ច័យបើញោមធ្វើបច្ច័យ4មានគ្រប់ព្រះអង្គអានោះក៏ល្អដែរតែប្រសង់ព្រះសម្មាសម្ពុទ្ធបញ្ញត្តិថាឲ្យត្រូវតែគ្រប់4អង្គនឹងឬថាអត់ទេបើមានសទ្ធាតែ1អង្គមានលទ្ធភាពតែ1អង្គតែឲ្យគ្រប់តីវត្ថុទាំង4មុខនោះមុខ1មុខ1គ្រប់4ក៏បានដែរមិនខុសតោះអីទេអញ្ចឹងទី1គឺជ័យវរៈបច្ច័យគ្រឿងស្លៀកដណ្ដប់ច
ចំពោះប្រសង់សម្ពុតចៃវរឪពុកម្ដាយគឺសម្ពុតខោអាវដល់តបច្ច័យទី2បិណ្ឌបាតបច្ច័យគ្រឿងបរិភោគហូបចុកបបកេនចង្ហាន់បិណ្ឌបាតដល់ប្រសង់លោកឲ្យគិតគូចង្ហាន់បិណ្ឌបាតជូនអ្នកម្ដាយយើងអ្នកមានគុណយើងដែលកំពុងទៅរស់នៅសប្តាហ៍នេះផងទី3សេនាសនៈបច្ច័យបបកេនកទេលបកេនខ្នើយបកេនភួយដល់ប្រសង់បើធ្វើបុណ្យបច្ច័យ4ជូនអ្នកម្ដាយបើធ្វើបុណ្យបច្ច័យមួយបច្ច័យ4នឹងជូនម្ដាយមីងក្ដីឪពុកមីក្ដីបងក្ដីប្អូនក្ដីលោកថាឲ្យធ្វើនៅគ្រឿងស្លៀកដណ្ដប់មានកទេលមានខ្នើយអីរៀបចំឲ្យគាត់ផងកុំឲ្យអា5ឆ្នាំនឹងឡើងខ្មៅហើយអាខ្នើយពណ៌ក្រហមឥឡូវវាទៅជាខ្មៅអស់ហើយនៅតែអានងតដែរនេះអត់កើតទេញោមពេលខ្លះចង់បោកប៉ុន្តែបោកឯណារៀបចំបោកភួយឯនោះមកប្រាប់ទៅស្ដាប់លោកទេផងបងខ្ញុំម៉ោង2ហ្នឹងទៅទៅរៀបមកពីស្ដាប់លោកទេអាម៉ោង2ហ្នឹងវិញម៉ោង3 3ជាងចប់រៀបចំបោកឯនេះអឺហេវចាស់ទៅហើយ70ឆ្នាំប៉ែតហើយមានកម្លាំងមកពីណាចឹងសង្ហៈសម្យៈតិចទៅវាហត់ពេកចាំព្រឹកដល់តែព្រឹកទៅរៀបចំថាហូបពិសាបាយអាហារអីហើយយកទៅត្រាំបោកឥឡូវរៀបបោកហើយបន្តិចមកឯនោះថាយាយអើយផ្ទះខ្ញុំធ្វើបុណ្យស្ដាប់លោកទេងាកមិញមិនសូវមាននិយាយតាជួយមកទៅជួយទាំងអស់គ្នាឲ្យបានជុំគ្នាទៅទៀតទៅណែត្រាំចោលនឹងទៅដល់តែបុណ្យនោះចប់រត់រះមកអត់តន់ចង់ហូបបាយនេះម្ចាស់គាត់ថាយាយកុំអាទៅហូបបាយនឹងជុំគ្នាស្នើខ្ញុំបានធ្វើទានផងឲ្យខ្ញុំបានធ្វើបុណ្យពេញលិញផងនៅហូបបាយគេចាំហូបបាយហើយម៉ោង2តន្តោផងងំប្រសង់សូត្រហើយអីហើយចប់វាអីហើយមកតន្តោ2 10មកដល់ទៀះវិញទេសនាគេមកមួយនឹងជើញទៅទៀតបាច់ទេណាឃើញណាគាត់មានពេលបោកសោះចុះអាខ្នើយពណ៌ក្រហមវាទៅជាពណ៌ខ្មៅបាត់ហើយអញ្ចឹងលោកថាបើរៀបសេនាសនៈសង្ឃប្រសង់ឲ្យរៀបសេនាសនៈសម្រាប់ម្ដាយមិញឪពុកមីងម្ដាយបង្កើតយើងនឹងផងដែលយើងធ្វើជូនឲ្យឲ្យរៀបថ្មីថ្មីនឹងជូនគាត់ផងណាទី4គិលានភេសជ្ជបច្ច័យបើប្រគេនថ្នាំកែរោគដល់ប្រសង់ត្រូវកត់គូឆ្នាំកែរោគដល់អ្នកម្ដាយរបស់យើងផងដល់អ្នកមានគុណរបស់យើងដែលយើងធ្វើបច្ច័យ4ជូនគាត់ផងអានិសង្ឃអ្នកធ្វើចៃវរៈបច្ច័យព្រះសម្មាសម្ពុទ្ធសម្ដែងថារមែងកើតជាតិនេះក្តីនៅក្នុងជាតិនេះក្តីទៅជាតិខាងមុខក្តីជាអ្នកបរិបូរដោយសម្បុរល្អបើកើតនៅអាហ្វ្រិកគេថាមនុស្សតើខ្មៅបានស្អាតកើតទៅខ្មៅកលុងទៅបងញោមនេះអានិសង្ឃចៃវរៈបច្ច័យណាបើសិនជាកើតនៅឯណានៅប្រាំងគេថាតើសហើយសោស្គុះអីចឹងទៅបានស្អាតកើតទៅក្នុងទៅវាបានសោស្គុះចឹងទៅហើយកើតនៅក្នុងស្រុកខ្មែរយើងសបល់សដែកបាយខ្មែរអង្គររបស់យើងស្អាតកើតមកសបល់វាប៉ុណ្ណឹងដូចស្អាតអានិសង្ឃអ្នកឲ្យគ្រឿងស្លៀកដណ្ដប់នេះអាស្បែកខាងក្រៅហ្នឹងណាអានិសង្ឃនាំឲ្យស្បែកឲ្យសម្បល់ហ្នឹងវាល្អស្អាតជាអានិសង្ឃចៃវរៈបច្ច័យអ្នកឲ្យបណ្ដបារមីមានកម្លាំងខ្លាំងកើតជាតិណាណាមានកម្លាំងប្រលាំងល្អបើកលីអង្គរមកបេរួចយើងក៏រីរួចដែរបើកលី2បេរួចយើងក៏រួចដែរកំឲ្យដូចយើងរងថ្ងៃយាយយាយឥឡូវគេឲ្យតែ10កំប៉ុងហ្នឹងនិយាយពីដើរទាំងអំឡើងផ្ទះផុតអង្គុយ3ដងនេះផ្ទះហ្នឹងទាំងអំឡើងជួនកាលតបុនគេចុះទៅទាំងអំមកដល់វិញអង្គើអឺមកកម្មតម្រាក់មកទូបានអឺមកកម្មទៀតនេះទាំងអំដល់ផុតមកដល់ផ្ទះហ្នឹងចិត្តកន្លះម៉ោងណាញោមមើលប៉ុន្តែយាយនោះគាត់ចិត្ត5នេះក៏ឡើងភលពុះដល់លើផ្ទះបាត់ហេតុអីមកអំពីគាត់បានធ្វើអានិសង្ឃបច្ច័យ4គឺបិណ្ឌបាតបច្ច័យបានល្អបរិបូរណ៍កំឡាំងប្រលាំងគាត់ល្អមាំមួនហើយយើងឯនេះយើងក៏ធ្វើដែរពេលហ្នឹងប៉ុន្តែអាពីមុនមកយើងមិនទាន់បានដាំពូជពីមុនស្វាយអាពីមុនមកយើងមិនទាន់បានដាំយើងទំដាំឥឡូវហើយវាមិនទាន់ផ្លែណានោះប្រហែលឆ្នាំខាងមុខទៅបានវាផ្លែ
ដូចគ្នារឿងបុណ្យបច្ច័យ4យើងធ្វើក្នុងជាតិនឹងហើយវាមិនទាន់ឲ្យផលអាណាអាជាតិនឹងអាការពីមុនមកវាឲ្យផលសិនទើបតែជាតិខាងមុខវាឲ្យផលមកយើងជារបស់ខ្លួនខ្លួនឯងបានព្រះអង្គឲ្យយើងកប់កំណប់ទ្រពក្នុងព្រះពុទ្ធសាសនាជារបស់ខ្លួនខ្លួនឯងអញ្ចឹងបានអាត្មាសម្ដែងខាងដើមរឿងអត្តនីអីថាកុំឲ្យចង់បានរបស់គេព្រោះទ្រពគេវាជាកំណប់គេដែលគេធ្វើបុណ្យកប់ទុកក្នុងព្រះពុទ្ធសាសនាដល់ពេលគេកើតមកក្នុងជាតិខាងមុខទៀតវាមានអាកំណប់បុណ្យជារបស់ខ្លួនឯងណាអញ្ចឹងបណ្ឌបាទបានកម្លាំងខ្លាំងល្អទី3សេនាសនៈនេះឲ្យសេនាសនៈបច្ច័យរមែងកើតជាតិរណាមានផ្ទះដេកមានម៉ូតូឡានមានកន្លែងដេកដើរឈរអង្គុយល្អប្រាថ្នាសម្រាប់ខ្លួនឯងពេញចិត្តបើនេះអត់មានអានិសង្សេនាសនៈបច្ច័យអត់មានទេណាញោមណាឃើញទេញោមយើងខ្លះចង់បានផ្ទះអង្គេបានឯណាបើខ្លួនចាស់ទៅហើយមិនកើតពីនៅក្មេងខំប្រឹងដែរប៉ុន្តែខំប្រឹងទៅបានលុយបន្តិចបន្តួចមកក៏តន្សំទុកធ្វើផ្ទះកូននេះនោះគេចង់បានម៉ូតូដល់តិញម៉ូតូបានឯខំប្រឹងសំតែឆ្នាំក្រោយលើកផ្ទះគេចង់បានប្រពន្ធដល់អាតឹងប្រពន្ធឲ្យរួចហើយការរួចហើយថាសំលុយបានកូនមានប្រពន្ធមានអីគេគិតគូគ្រួសារគេអញ្ចឹងយើងបានលុយលើកផ្ទះគេចាស់ទៅរៀងធូរបន្តិចកូននេះនោះគេបានកូនមកគេថាកូនឈឺខ្វះលុយខ្ចីលុយម៉ែទៅសិនណែឲ្យផុតពីកូនឈឺនឹងឲ្យធំបន្តិចគេថាកូនគេរៀនត្រូវការបង់សាលាឥឡូវនឹងប្រាក់ខែនឹងមិនគ្រប់ពេលពីអ្នកប្តីប្រពន្ធនឹងខ្ចីលុយថាខ្ចីរហូតនេះវាហាយដីបានវាចង់ថាមូលហេតុយើងខ្វះអានិសង្សេនាសនៈហ្នឹងបានចេះតែបងប្រាថ្នាផ្ទះវាមិនដែរបានបងប្រាថ្នាម៉ូតូមិនដែរបានបងប្រាថ្នាឡានអាចិតគ្រប់ហើយវាទៅជាអីផ្សេងអស់ទៅបាត់អានសំលុយទុកទិញម៉ូតូជិះគេអាចិតគ្រប់ហើយឈឺតប៉ែតជួសរោមអស់អាលិញលុយហ្នឹងតែស្អីខ្វះនៅអានិសង្សេនាសនៈបច្ច័យទៅយើងត្រូវធ្វើក្នុងពេលហ្នឹងឲ្យល្អចឹងបើបានធ្វើហើយវាជាអានិសង្សមានផ្ទះមានយានចំណេះល្អជាទីប្រាថ្នាសម្រាប់ខ្លួនឯងទី4អានិសង្សកលានភេទជ្ជៈបច្ច័យបកលណាបានប្រគេនថ្នាំកែរោគដល់ប្រសង់បកលណាបានជូនថ្នាំកែរោគដល់មានសិលទនុបំរុងការព្យាបាលជំងឺដល់លោកឪពុកអ្នកម្ដាយដែលកំពុងទ្រនៅសពថ្ងៃជាអ្នកមានគុណអានិសង្សរបស់ការព្យាបាលរោគការប្រគេនថ្នាំកែរោគរមែងកើតជាតិណាជាអ្នកមិនមានរោគមិនបរបោដោយរោគមិនសូវជឿច្រើនប្រមាណទេនេះជាអានិសង្សបច្ច័យ4ទី1បានរោគល្អទីទីបានកម្លាំងខ្លាំងមមមុនទី3មានទីដេកទីអង្គុយល្អប្រសើរទី4មិនមានជំងឺឈឺបៀតបៀនច្រើននេះជាអានិសង្សបច្ច័យ4ណាញោមណាអនុមោទនីចប់ហើយចប់មែនតើណាញោមមិញសុំថែមបន្តិចឥឡូវថែមមកណាខ្វះបច្ច័យ4ឥឡូវនិយាយគុណទេបច្ច័យ4ឲ្យដឹងហើយណាតើណាប្រឡងមានតែ2ណតែប្រដាប់ប្រដាប្រគួន5ហើយអូបានហើយបូយើងមានតែ2ក៏ប៉ុន្តែយើងគ្រប់4មុខហើយចៃវរៈបណ្ឌបាតសេនាសនៈគិលានភេជ្ជៈបានហើយអញ្ចឹងតែ2ហ្នឹងក៏អត់ខុសដែរបនយើងបរបោពេញលេងហើយណាញោមណាអនុមោទនីហ្នឹងហើយញោមបារម្ភត្រូវហើយគាត់សួរគាត់បារម្ភខ្លាចបនគាត់ធ្វើទៅវាអត់ពេញលេងពួកអត់ងាយបានកូនចៅបងប្អូនធ្វើបនឲ្យទីមិនងាយទេញោមម្ដងនេះមិនដឹងប្រមាណឆ្នាំទេបានធ្វើបុណ្យធំអញ្ចឹងទៀតណាជួនកាលកូនកូននៅឆ្ងាយទេញោមឯងណូមទីមានជ័យណាណោះទៅងំរកបានដឹងបានទៀតអត់ញោមបច្ចុប្បន្នប្រមាណឯងញោមហេឥឡូវបច្ចុប្បន្នអាយុហ៎74អូ74ទៅហើយ
ចិត្ត4ឥឡូវធ្វើបុណ្យបច្ច័យ4ទៀតត្រូវត្មងញោមអូចិត្ត4ហើយអាយុ74ឆ្នាំនេះបងអាត្មាទៀតណាញោមធ្វើជុំទី3ដងហើយបុណ្យហ្នឹងហ៎ប៉ុន្តែឥឡូវធ្វើទៀតណោះធ្វើទៀតល្អព្រោះបុណ្យអត់ទៅណាចោលយើងទេបងអត់ទៅណាចោលយើងទេបុណ្យដែលយើងធ្វើហើយវាជាកំណប់ទ្រពរបស់យើងតាមអបស្ទប់វិញ្ញាណខណ្ឌរបស់យើងពេលផុតទៅបច្ចុប្បន្នបុណ្យក៏រក្សាយើងអស់ពីលោកនេះទៅបុណ្យក៏តាមថែរក្សាព្រោះនេះវាជាកំណប់ដែលយើងបានកប់ទុករួចហើយសម័យព្រះអ្នកធ្វើបុណ្យរួចហើយធ្វើផ្ទះធ្វើសាលាឆោទានធ្វើកុដិធ្វើវិហារប្រគេលោកនោះកើតប្រាសាទទឹកនៅទេវតានោះលះលោកនេះទៅគេមានប្រាសាទទឹកសង្កាគេអញ្ចឹងញោមឃើញនេះទេវតាចុះថ្ងៃចូលឆ្នាំបានមើលអត់ស្អាតណាស់ចុះមកនោះអូពាក់សត្វមីញោមមកឡើងចាំងហ្នឹងទេវតាតោះបើយើងធ្វើបុណ្យច្រើនម្លឹងម្លឹងលះលោកនេះទៅងាប់ងាប់លះលោកនេះទៅសម្បូរណាស់ញោមហើយណែអ្នកអីបរិបោដោយបុណ្យទេវតាមួយមួយបរិបោដោយបុណ្យអញ្ចឹងតួយើងមិនដាក់សាច់គោឲ្យគោគេមានបុណ្យគេដែរមិនដាក់ញៀតកបីឲ្យគោក៏មានបុណ្យគេដែរទេវតាណាចេះឃ្លានញៀតកបីចេះថាទេវតាគេបរិបោដោយបុណ្យដែរញោមបរិបោដោយបុណ្យអាហារគ្រាន់តែនឹកឃើញឆ្អែតម៉េចបរិភពក៏កំឡុងបុណ្យគេមានស្រាប់រស់នៅរាប់រយរាប់ពាន់រាប់ម៉ឺនឆ្នាំមកអុយមែនអើយអញទៅចង់ឃ្លានសាច់គោចេះថាទេវតាណាឃ្លានបុណ្យទេវតាឃ្លានគេបុណ្យគេមានគេចេះសិលជុកចេញនៅមុខនឹងតែបាច់មកចូលពីមនុស្សយើងមួយឆ្នាំម្ដងតែចង់បានអីសាច់គោកន្លះគីឡូមកទៅអីគេជុកបានទាំងតោនទាំងតោនោះនឹងឯងអញ្ចឹងឲ្យញាតិយោមយល់ណោះអ្នកធ្វើបុណ្យបុណ្យមិនទៅណាចោលយើងវានៅតែជារបស់ខ្លួនយើងដល់ដដែលក៏ដូច្នេះបធរទេសនាដែលខ្ញុំកណាអាត្មាភាពសំដែងប្រមាណប៉ុណ្ណេះក៏សន្មតថាបញ្ចប់ក៏ប៉ុន្តែមិនបញ្ចប់ក៏សូមជូនបុណ្យជូនកុសលម្ចាស់ដើមទានប្រធានបុណ្យសូមប្រសពជួបប្រទះពុទ្ធពរព្រះ4ប្រការអាយុក៏សូមឲ្យមានអាយុវែងយឺនយូរវណ្ណៈឲ្យមានពរសមកាយសល្អសុខកាយបានសុខកាយសប្បាយចិត្តអត់មានឧបសគ្គស្ទាក់រាំងខាំងដំណើរជីវិតនឹងពលៈអត់មានកម្លាំងកាយកម្លាំងចិត្តតាមតាមចុះដោយកម្លាំងសេចក្ដីជ្រះថ្លានិងសម្បត្តិ3មនុស្សសម្បត្តិចាស់សម្រាប់នៅសម្បត្តិមនុស្សទេវៈសម្បត្តិចាស់សម្រាប់នៅសម្បត្តិទេវតានិព្វានសម្បត្តិចាស់សម្រាប់នៅសម្បត្តិនិព្វានពុទ្ធបរិស័ទម្ចាស់ដើមទានប្រទានបុណ្យទាំងឡាយតាំងចិត្តប្រាថ្នាពុទ្ធពរណាសម្បត្តិណាក៏សូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាអយ៉ាងធម្មទេសនានតិតាបធរទេសនាដែលខ្ញុំគណៈអាត្មាភិបបានសម្ដែងមកប្រមាណប៉ុណ្ណេះក៏សរមត់ចាប់តែត្រឹមនេះឯងអេវ៉ាំងសាធុសាធុព្រះគុណម្ចាស់ទេសនាយ៉ាងច្បាស់លះសាច់ញាក្តីបងស្រាយសំរាយព្រះបាលីបរិស័ទប្រស្រីស្ដាប់បានហើយពីរួងពីរួងអ្វីម្លេះទេអើយបាលីព្រះកម្ាព្រះក្លមសាយហេតុតែព្រះគុណមានបញ្ញា
ជាចាំធัวអាមប្រកបណាស់យើងខ្ញុំសូមតាំងព្រះគ្រូជាម្ចាស់ងើយជាសាវាងប្រាំងដល់ពីញាសត្វនៃទ្រងបួងរៀនសូត្រទ្រងកំចាត់បំបត្តិអង្គវិជាពីសន្តានយ៉ាងទៀនព្រះគ្រូជួយសាសនាស្នៃព្រះពុទ្ធផងណាយ៉ាងចាំអានណៃឲ្យបានឋិតនៅឆ្នាំ5000ដោយបុះរៀនសូត្រព្រះធម៌ព្រះវិន័យយើងខ្ញុំសានស្ដាយរស់អាសច្ញាធម៌ចង់ទូឡងវខ្លាចមកចាងតឡៃអើយនៃព្រះប្រាជ្ញាវិអាចានៃព្រះកាយផងក្តីមនណាហេណាថាតែប៉ុណ្ណានឹងចុងព្រះគ្រូជាម្ចាស់ងើយទេសនាពីរុងច្បាស់ប្រាកដណាស់ដោយពេលវេលាមានកំណត់មិនអាចនឹងខត់ព្រះគ្រូបានឡើយហាត់ខ្ញុំមកទាំងគូសូមកងប្រណមអើយលើកឡើងបង្គំគុណកែទាំង3ព្រះពុទ្ធព្រះធម៌ព្រះសង្ឃថ្លៃសូមមានអសេរីដោយប្រាថ្នា
ុំសូមខមាតោងទាំងឡាយអើយក្រែងឆ្កើងដៃកាយរឿងអាវាចៃនៅមានណាក្រោតក្រៀតក្នុងពធណាដូចមានប្រគាថាសោតចប់ក្រយោសោមនមោទនីទោអាណាដែលខ្ញុំព្រះករណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់សូមព្រះពុទ្ធម្ចាស់អត់ន័យទោនៅដល់ខ្ញុំព្រះករណាទោអាណាដែលខ្ញុំព្រះករណាធ្វើឲ្យភ្លាត់ហើយក្នុងព្រះធម៌ជាម្ចាស់សូមព្រះធម៌ជាម្ចាស់អត់នៃតោនោដល់ខ្ញុំព្រះករណាតោអែនាំខ្ញុំព្រះករណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះសង្ឃជាម្ចាស់សូមព្រះសង្ឃជាម្ចាស់អត់នៃតោនោដល់ខ្ញុំព្រះករណាសូមអនុមោទនីអនុមោទនីអនុមោទនីទូមកគុំខ្ញុំប្រការណាសូមអភិវន្តបន្ទន់កាយក្រាស់ថ្វាយមកគុំចំពោះព្រះអង្គគ្រូជាធម្មខេកាចាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់លោកយាយបាចការជាមន្តព្រមទាំងកូនចៅប្រុសស្រីប្រសាបកាទាំងអស់មានសទ្ធាជ្រះថ្លាបូជាបឋមទេសនាចំនួន360,000រៀលបាទ360,000រៀលរីឯបច្ច័យលោកយាយលោកតាតិចក្តីច្រើនក្តីចំនួន325,000រៀល35,000 រៀលបូកសរុបទាំងអស់685,000រៀលចឹងខ្ញុំប្រកាសណាសូមប្រវណ្ណានៅចាក់តុបច្ច័យតឡាយ4មានជ័យវរៈបណ្ឌបាទីសនាសនៈកិលានភេទជាប្រគូជាម្ចាស់ជាធម្មកថេកាចារដែលព្រះអង្គត្រូវការប្រព្រឹត្តនៅវិជ្ជាវចៈបច្ច័យនេះសូមទាយកពីម្ចាស់ដើមទានប្រធានដើមបនឲ្យគ្រប់ចំនួន685,000រៀលសូមទានជ្រាបប្រគិនដល់ទីអីចឹង